គ្រួសារទាំងអស់ ទេវតាឆ្នាំថ្មី ពនាមគូរាយៈទេវី សូមអរឆ្នាំថ្មីបាយថែតាមក្រុមគ្រួសារស្រីអស់គ្នានេះ ហើយបានជួបប្រទះតែពុទ្ធពរពូ អូ បាទ សូមអញ្ជើញ សូមអនុមោទនាសាសូមពុទ្ធបរិស័ទទាំងអង្គគ្រប់ព្រៀងចំនួនអារម្មណ៍ ដើម្បីជួបខ្លឹមសាររបស់ធម្មកថាទេសនាពេលនេះ តាមសិលធម៌ជាក្នុងធម្មកថា សូម Let me talk a little bit to the people who cannot understand my language, because I see many American come to join, and some people told me next generation cannot understand my language. Thank you for coming and listening to my Dhamma talk today. And I would like to express my sincere thanks for inviting me to make Dhamma talk today as well. Today is Khmer New Year Day that we celebrate to show that we all have our own tradition and culture for many centuries. ពុទ្ធបរិស័ទទាំងឡាយយើងកើតមកនៅក្នុងពិភពផែនដីនេះពេលស្រាប់ថាពេលវេលាផ្លាស់ប្ដូរប្រទេសជឿនលឿនយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងសុទ្ធតែមានពូជពងមានពូជតកូលមានឈាមជួរឆ្លងកាត់ការរស់នៅជាច្រើនសតវត្សបព្វរបស់បរិស័ទរបស់យើងក៏បានបង្កើតនៅវប្បធម៌ប្រពៃណីភាសានិងគេមរតកជាតិជាច្រើនដែលយើងជួនកាលគ្រាន់តែពិចារណាក៏ពិចារណាមិនឃើញឧទាហរណ៍ដូចជាកម្មវិធីហែក្បាលកបិលមហាព្រហ្មទេនេះ ជាធម្មតាបុព្វបុរសរបស់យើងតែងតែទិដ្ឋភាពដែលយើងបានឃើញមុននេះគឺជាកម្មវិធីដង្ហែព្រះសិរសារបស់កបិលមហាព្រហ្មដែលមានបងប្អូនស្ម័គ្រចិត្តតែគុំតំណាងទេពធីតាក្នុងការហែបាទកបិលមហាព្រហ្មនេះដែលមានប្រវត្តិរឿងរ៉ាវដូចជាលោកអាចារ្យបានបទេសនាពីមុននេះបើកាលណាយើងសិក្សាឲ្យយល់ដល់ជម្រៅនៃរឿងនេះកបិលមហាព្រហ្មនេះមិនមែនត្រឹមតែសម្រាប់ប្រជាជនខ្មែរប៉ុណ្ណោះទេក៏ប៉ុន្តែសម្រាប់មនុស្សសត្វទូទាំងពិភពលោកតែម្ដងទើបយើងកាន់តែដឹងថាបុព្វបុរសរបស់យើងមិនមែនជាមនុស្សល្ងងគឺជាមនុស្សដែលមានការអប់រំខ្ពស់និងមានទស្សនវិស័យវែងឆ្ងាយជាទីបំផុតសូម្បីតែការកសាងប្រាសាទសុទ្ធតែមាននិមិត្តរូបចម្លាក់ក្បាច់នីមួយៗកាលណាបើយើងសិក្សាឲ្យយល់អត្ថន័យពិតប្រាកដគឺសុទ្ធតែមានលក្ខណៈអប់រំយ៉ាងសំខាន់ដូចជាប្រាសាទបាយ័នដាក់ក្បាលព្រំនៅខាងលើបែរទៅទិសទាំងពួងហើយការចូលឆ្នាំខ្មែរបានរៀបរាប់អំពីសេរីវ័យបកាហើយជាពិសេសក្បាលព្រំនេះតែម្ដងចំណុចសំខាន់នៃការអប់រំនៅក្នុងនិទានការចូលឆ្នាំខ្មែរនេះមិនមែនសម្រាប់តែប្រជាជនខ្មែរទេប្រសិនបើយើងសិក្សាអំពី moral អំពីអត្ថន័យនៃរឿងរ៉ាវនេះឲ្យមានការឆ្លុះបញ្ចាំងការពិតចេញមកពិតជាមិនមែនតែខ្មែរយើងទេទោះបីជាជនជាតិដទៃឬថាជនជាតិដទៃកាន់សាសនាដទៃមិនអាចបដិសេធនៅគំនិតដ៏ប្រកបដោយចរិតបណ្ឌិតរបស់ពុទ្ធរបស់យើងបានឡើយបញ្ហាត្រង់ថាតើយើងបានពន្យល់និងបានបង្ហាញឲ្យគេយល់ដែរឬទេមានពាក្យមួយគេសាកសួរអាថាមួយគឺប្រពៃណីរួមទៅមួយទៀតគឺយើងថែរក្សាប្រពៃណីតើមានន័យខុសគ្នាយ៉ាងណាប្រពៃណីរូបរិទ្ធគឺរូបរិទ្ធចំពោះជនជាតិណានីមួយដែលគ្មានបញ្ញាញាណក្នុងការប្រើប្រាស់ប្រពៃណីនឹងឲ្យបានផលប្រយោជន៍គឺគ្រាន់តែជាការគោរពតំណតវងពីដូនតាមកដោយមិនព្រមយល់អំពីអត្ថន័យនោះក៏ប៉ុន្តែចំពោះមនុស្សដែលមានប្រពៃណីដូចគ្នាតែប្រពៃណីមិនរួមរឹតទេតែគេមានមោទនភាពក្នុងការថែរក្សាប្រពៃណីឧទាហរណ៍ដូចជាខ្សែប្រសិនបើខ្សែចងយើងជាប់យើងរើមិនរួចទេក៏ប៉ុន្តែបើយើងកាន់ខ្សែនៅក្នុងដៃយើងមិនមែនត្រូវខ្សែចងទេតែយើងអាចយកខ្សែទៅចងអ្នកដទៃបានទៀតយ៉ាងណាមិញចំពោះវប្បធម៌ប្រពៃណីរបស់យើងរីកចម្រើនទៅបានគឺមិនមែនត្រឹមតែយើងគោរពសម្រាប់តែជនជាតិយើងទេ គឺទល់តែវាអាចរីកចម្រើនសូម្បីតែជនជាតិដទៃក៏អាចឃើញលំអនៃវប្បធម៌ប្រពៃណីរបស់យើងហើយទទួលយកពីផងយើងលើកឧទាហរណ៍ដូចជាប្រពៃណីចិនអញ្ចឹងខ្មែរសពថ្ងៃកំពុងធ្វើខ្លួនឯងជាចិនមានន័យថាគេមិនមែនត្រូវប្រពៃណីរូបរិទ្ធទេគេមានមោទនភាពក្នុងការថែរក្សាប្រពៃណីទេរហូតដល់ផ្សព្វផ្សាយអរិយធម៌របស់គេចូលទៅក្នុងប្រទេសមកដល់ទេនឹងចឹងយើងមិនអាចបន្តគេបានទេសិទ្ធិសេរីភាពក្នុងជំនឿសិទ្ធិសេរីភាពក្នុងការស្រឡាញ់គេមរតកវប្បធម៌ជាតិរបស់ខ្លួនព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាអត្តានញ្ចេបយ៉ាងចញ្ញេរខៃយនំសុរតិតាំតណ្ណមញ្ញតរង្យមੰបតិជាគេយបណ្ឌិតោបើបណ្ឌិតដឹងថាខ្លួនឯងជាទីស្រឡាញ់របស់ខ្លួនឯងត្រូវតែថែរក្សាខ្លួនឯងឲ្យល្អអ្នកដទៃគេមិនស្រឡាញ់យើងដូចជាយើងស្រឡាញ់ខ្លួនឯងទេដូចជាភាសាជាតិវប្បធម៌មរតកសពគ្រប់រហូតដល់ទៅប្រទេសជាតិរបស់យើងជនជាតិរបស់យើងគឺត្រូវតែជនជាតិយើងជាអ្នកថែរក្សាយើងពឹងគេបានម្ដងម្កាលប៉ុណ្ណោះទេពាក្យថាអត្តាហិអត្តនោមេថោតាមពិតពាក្យនេះព្រះសម្មាសម្ពុទ្ធទ្រង់ប្រើរហូតទៅដល់បញ្ញាញាណដែលបាញ់ទម្លុះនៅស្បៃគឺអវិជ្ជាចូលទៅឃើញសច្ចធម៌ក៏ប៉ុន្តែយើងអាចយកមក apply ប្រើប្រាស់នៅក្នុងជីវិតរាល់ថ្ងៃបានចំពោះការធ្វើការចិញ្ចឹមជីវិតក៏ដូចគ្នាបើយើងមានសមត្ថភាពរកការងារធ្វើដោយខ្លួនឯងងាយជាងសុំលុយគេប្រើងាយជាងសុំលុយគេចាយយើងមានបញ្ញាខ្លួនឯងដើម្បីដោះស្រាយបញ្ហាងាយជាងពេលតវ៉ាទៅសួរគេរហូតអញ្ចឹងអ្វីដែលមាននៅក្នុងដៃរបស់យើងវាប្រសើរជាងអ្វីដែលយើងខ្ចីគេមកប្រើប៉ុន្តែមិនមែនបានន័យថាកាលៈទេសៈខ្លះយើងមិនពឹងគេនោះទេដូចជាស្រុកពេលយើងបច្ចុប្បន្នក៏យើងត្រូវការសហគមន៍អន្តរជាតិមើលដែរវិលមកវិញអាត្មាចង់និយាយអំពីចំណុចសំខាន់នៃការចូលឆ្នាំពីរចំណុចទី1គឺសេរី3ប្រការទី2គឺក្បាលព្រំនេះអត្តាយើងយល់អត្ថន័យបានប៉ុណ្ណាហើយសេរី3ប្រការពេលព្រឹកសេរីស្ថិតនៅត្រង់ណាញាតិញោមចាំទេមានចាំខ្លះទេសឹងខ្លះហ្នឹងពេលព្រឹកសេរីស្ថិតនៅត្រង់មុខពេលថ្ងៃត្រង់សេរីស្ថិតនៅត្រង់ដើមទ្រូងខ្លួនដើមទ្រូងពេលល្ងាចសេរីស្ថិតនៅត្រង់បាតជើងនេះជាអត្ថានុរូបជាធម្មតាពេលព្រឹកមនុស្សលុបមុខមែនទេហ្នឹងហើយពេលពេលលុបមុខឯងទៅវិញអត់លេចទេពេលថ្ងៃត្រង់បើយើងក្តៅយើងងូតទឹកជំរះខ្លួនឲ្យត្រជាក់ពេលល្ងាចបើដើរកាត់ប្រឡាក់អីទៅយើងលាងជើងប៉ុន្តែជីកឡានលែងជើងនេះជាអត្ថានុរូបប្រសិនបើយើងចេះតែប៉ុណ្ណឹងមានន័យថាមិនទាន់បានទទួលនៅការអប់រំទេយល់ទេមិនទាន់បានទទួលនៅការអប់រំទេអ្វីដែលពពកបរោះយើងចង់អប់រំរឿងនេះគឺជារឿងអក្សរសិល្ប៍បែបពុទ្ធនិយមដោយលោកយកធម៌យកមកបញ្ចូលពីព្រោះសាសនាកាលណាចូលទៅក្នុងប្រទេសណាវាតែងតែ mix ចូលជាមួយនឹងប្រពៃណីដូច្នេះយើងរក្សាទាំងប្រពៃណីផងយើងអាចយកធម៌មកបដិបត្តិជាមួយនឹងប្រពៃណីហ្នឹងពេលព្រឹកសេរីស្ថិតនៅត្រង់មុខពាក្យបាលីពាក្យថាមុខប្រែថាមាត់មិនប្រែថា face ទេមុខហាក់ប្រែថាមាត់មិនប្រែថា face ទេមិនប្រែថា mouth ទេអើមិនប្រែថា face ទេប្រែថា mouth មាត់មាត់នេះគឺសំដៅទៅដល់ speech លាងជំរះមាត់មានន័យថាលាងជំរះនៅពាក្យសម្ដីមិនល្អ We can clean bad speech by good speech. Use only good speech or right speech instead. អញ្ចឹងពេលព្រឹកទោះបីជាយើងលុបមុខលាងទឹកក៏អូបយ៉ាងណាក៏ដោយបើស្រែកជេរគេប្រកាសជាបែកមាត់មែនទេអញ្ចឹងអ្វីជាគ្រឿងប្រឡាក់មាត់មាន4និយាយកុហកនិយាយអាក្រក់ពេកជេរបចោនិយាយញុកញង់ចាក់ចិត្តចាក់ដល់គេនិងនិយាយពាក្យអត់ប្រយោជន៍គ្មានដឹងខាងពេលវេលានេះឯងជាពីគ្រឿងប្រឡាក់មាត់ដែលត្រូវលាងជម្រះដោយពាក្យត្រង់ពាក្យពិតពាក្យទន់ប្រកបដោយមេត្តាមិនញុះញង់និងពាក្យមានប្រយោជន៍មិនលេះលោះកាលណាមនុស្សនិយាយពាក្យល្អទាំង4នេះសិរីសួស្តីកើតតាមមាត់ហើយនេះគឺជាគោលគំនិតបុព្វបុរសរបស់យើងអញ្ចឹងយើងស្ដាប់បន្តិចប៉ុណ្ណឹងមកសួរថាលោកល្ងងឬក៏លោកចេះវាខ្លាចតែកូនចៅអត់ចេះមែនទេប្រពៃណីយើងត្រូវបានគេបង្អាប់ដោយកូនចៅអត់យល់ក៏ប៉ុន្តែប្រសិនបើយើងយកវាមកផ្ងាដោយអាត្មាថាពីដើមចឹងមិនមែនសម្រាប់តែខ្មែរទេគ្រប់គ្នាទោះបីជាមិនកាន់ពុទ្ធសាសនាក៏ដោយក៏ត្រូវទទួលស្គាល់ថានឹងពិតជាល្អមានបរិការមកស្ដាប់ច្រើនទៀតបើសិនជាបាននឹងតែអង់គ្លេសខ្លះថែមទៀតតែល្អទៀតតោះតែអង់គ្លេសអាត្មានឹងវាខ្សោយពេក My English មកអង់គ្លេសអាត្មាប្រកែ but speak ខ្មែរ well តាមឯកាលនោះគាត់ខំប្រឹងស្ដាប់ណាស់ទៀតណាហើយដល់ទៅពេលថ្ងៃត្រង់បើក្តៅយើងងូតទឹកអញ្ចឹងណាហើយពាក្យនៅក្នុងសត្រាហ្នឹងគឺថាលាងទ្រូងត្រង់ទ្រូងនេះគឺជំនួសឲ្យហរតិបេះដូងរបស់យើងប្រសិនបើចិត្តយើងមិនស្ងប់ឧទាហរណ៍ថាប្រចាំម៉ែវាឬក៏ប្រចាំពុកវាចោះងូតទឹកអស់មកកតេនសាំងគូវាមិនស្ងប់ដែរមិនអត់យល់ទេទឹកក្នុងទីនេះគឺកុសលធម៌មេត្តាធម៌ហើយស្អីដែលគ្រឿងប្រឡាក់ដើមទ្រូងរបស់យើងព្យាបាលព្យាបាលទេអនិច្ចជាសម្លឹងរំបីចង់បានរបស់គេមិច្ឆាទិដ្ឋិនៅក្នុងកុសលកម្មបត្តិនិងអកុសលកម្មបត្តិហ្នឹងណាអញ្ចឹងដូចជាពេលដែលយើងព្យាបាទនរណាម្នាក់គុំគួនជាមួយនរណាម្នាក់ក្នុងទ្រូងហ្នឹងក្តៅអត់ក្តៅ គុំពីជ្រុលចឹងច្រណែនទេក្តៅអត់ក្តៅទឹកធម្មតាលាងមិនស្ងប់ទេងូតមិនត្រជាក់ឡើយច្រឡំតបទងចងកមកបដៅបើចឹងបានថ្ងៃមុនតួកុនមួយចិនដែលល្បីសង្សារបែកចិត្តទៅក៏ស្លាប់ខ្លួនអីចឹងទៅគឺថារស់នៅកណ្ដាលវារស់នៅក្នុងផ្ទះវិឡាតែមិនត្រជាក់ទេបើចិត្តក្តៅហើយនោះយល់ទេដូច្នេះធัวអប់រំចិត្តទៅជាទឹកលាងជម្រះចិត្តអាក្រក់ជាអត្តន័យពិសេសពេលល្ងាចសេរីស្ថិតនៅត្រង់ជើងគ្រប់គ្នាជាធម្មតាលាងជើងស្រុកស្រែខ្មែរយើងដើរកាត់ពុកកាត់ច្រំកាត់ដីមកត្រូវលាងជើងនេះជាអដ្ឋានរូបក៏ប៉ុន្តែអដ្ឋបដិរូបជើងគឺជំនួសឲ្យកាយវិការដែលមូលពីកន្លែងមួយទៅកន្លែងមួយដែលមានចលនាគឺជាកាយកម្មយើងលាងជើងយ៉ាងណាក៏ដោយបើយើងទៅលួចទ្រព្យគេរត់មកដល់ផ្ទះលាងជើងសាមមានសេរីអត់ទៅសម្រាប់គេរត់មកដល់ផ្ទះលាងជើងឲ្យស្អាតបើសេរីអត់អត់ទេទៅលោកប្រពន្ធគេរត់មកផ្ទះហើយលាងជើងបើសេរីអត់ដូច្នេះអ្វីដែលជាគ្រឿងលាងជម្រះជើងរបស់យើងគឺកាយកម្មដែលជាកុសលកម្មបត្តិ3មិនសម្លុតមិនសម្លាប់មិនលួចមិនលោភប្រពន្ធកូនអ្នកដទៃនេះគឺជាអ្វីដែលពុទ្ធបរិស័ទយើងចង់ផ្ដល់ឲ្យ ដូច្នេះបើយើងសិក្សាទៅដល់ជំរឿសេរី3ប្រការមិនមែនសម្រាប់តែខ្មែរទេគឺសម្រាប់ទាំងអស់មិនមែនប្លានេះមិនងងឹតងល់ទេឥឡូវមកដល់ក្បាលព្រំម្ដងក្បាលព្រំយើងនិយាយសើចលេងទៅចេះក្បាលព្រំហ្នឹងថាយូរអត់សយអត់អីទេឯកូនកំមុំទេវតាយូរអត់បោយកប្តីយកអីទេនៅតែហែហ្នឹងទៅនេះគ្រាន់តែនិយាយឲ្យគិតណាជាអត្ថានុរូបហើយក្បាលហ្នឹងចេះទៀតមាននិទានថាប្រសិនបើបោះទៅលើមេឃរាំងភ្លៀង12ឆ្នាំមែនទេបោះទៅក្នុងសមុទ្ររីងទឹកអស់បោះទៅលើគោកលែងដុះស្អីអស់12ឆ្នាំក្បាលលេខក៏ចង្រៃមិនបើក្បាលអ្នកមានបុណ្យក៏គួរតែបោះតាណាកើតមាសកើតពេជ្រទៅហ្នឹងអីដល់ទៅបោះទៅទៅជាចង្រៃវិញទៅមានគិតទេបើក្មេងសួរចឹងឆ្លើយមិនឆ្លើយមិន I don't know អត់ចេះមានតែក្បាលនេះចង្រៃមែនទេបានជាគេនាំគ្នាហែមកពីចង្រៃមែនទេទុកឲ្យស្រួលតែតែរបូតធ្លាក់ហ្នឹងអូចង្រៃនេះជាអត្ថានុរូបជារឿងតាមពិតពពកបរោះយើងចង់អប់រំធម៌ទេតែយកធម៌មកនិយាយវាឆាប់ភ្លេចឲ្យចាំរឿងសិនយល់ទេហើយបានគុណយល់ដូចខ្មែរនិយាយពីការធ្វើភាសាចិនប្រាំវ៉ាព្រំនោះនៅលើប្រាសាទបាយ័ននេះជាដើមគឺបែរមុខទៅគ្រប់ទិសទាំងអស់គឺចង់បង្រៀនអ្នកធំទាំងឡាយអ្នកកាន់ការប្រទេសទាំងឡាយអង្គុយឲ្យខ្ពស់មើលឲ្យឆ្ងាយញញឹមទៅគ្រប់ទិសទីទាំងអស់ដោយមិនឲ្យមានភាពលំអៀងក្នុងចិត្តក្នុងភាពជាអ្នកដឹកនាំមិនត្រូវញញឹមដាក់នរណាមួយយ៉ាង special ទេបើញញឹមគឺញញឹមដាក់គ្រប់គ្នាអត់មាន special smile ដោយព្រមនេះគឺថាទិសខាងលិចខាងជើងខាងត្បូងខាងកើតគឺថាញញឹមគ្រប់ទិសទាំងអស់ហេតុអីបានជានិទានរឿងមិនយកមនុស្សធម្មតាជាតួអង្គទៅហែយកតួអង្គទេវតាទៅហែតួអង្គទេវតាឥឡូវយើងមើលអង្គុយខ្ពស់ជាងគេឃើញអត់ It represents the leader must keep the four noble natures in mind. If the leader dropped the head of Kabbalah, the country will be destroyed, like we have experienced in Pol Pot regime. Pol Pot did not carry the Kabal Prom. No. នៅពេលនោះប៉ុលពតមានមានមានខារីក្បាលព្រំអត់ដូច្នេះគឺជាការពិតណាស់មិនចំពោះតែខ្មែរយើងទេអ្នកដឹកនាំលើពិភពលោកពិតជាត្រូវការចំណុចនេះប្រសិនបើមេត្តាករុណាមុទិតាឧបេក្ខានេះវារបូតចេញពីអ្នកដឹកនាំហើយប្រទេសជាតិត្រូវតែខ្ទេចខ្ទី Metta, compassion, right? Or loving kindness. The head of Kabbalah, Kabbalah Mahaprabhu is represent of the four noble natures. The first one is compassion or loving kindness, and the second we call karuna, mean we feel pity when someone gets suffering. And the third is mudita. Mudita is joy at others' happiness. It's opposite of jealousy. We don't feel jealous with others' happiness. We appreciate when someone gets success. And the fourth is sincerity. This is the real meaning of the head of Kabbalah. So it is not for Khmer people or Khmer leaders only, but I think it is for the whole world and for the whole being, all beings in the world. ដូច្នេះកាលណាយើងយល់អំពីអត្ថន័យពិតនៃប្រពៃណីយើងដែលកំពុងធ្វើយ៉ាងនេះយើងពិតជាមានមោទនភាពណាស់ថាប្រពៃណីយើងមិនមែនគ្រាន់តែសម្រាប់ខ្មែរមិនមែនជាប្រពៃណីដោយងងឹតងងល់ទេតែមានការអប់រំហើយយើងមានមោទនភាពក្នុងការនិយាយឲ្យពិភពលោកបានដឹងពីយើងទៀតផងមែនទេមែនទេមែនមែនទេមែន Yes, I will do it in the future in English, but now not. និយាយអង់គ្លេសវាមិនសូវបានអាញាតិញោមថាចង់សួរអីមានអ្នកចង់សួរមានមានមាននេះមានមានមានសួរទៀតហ្នឹងហើយស្ត្រីមុនចាស់គឺស្ត្រីធំជាងខ្ញុំប្រកាសមកនេះខ្ញុំសូមនមស្ការថ្វាយបង្គំចំពោះមរគុណដល់ព្រះរតនត្រ័យនិងសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូជាម្ចាស់ដែលលោកបានអនុគ្រោះឲ្យនាងខ្ញុំមានសំណួរឆ្ងល់ច្រើនតែពេលវេលាមិនអាចផ្ដល់ទៅដូច្នេះនាងខ្ញុំនៅតែសំណួរពីរខពីបន្តពីយុគនៃមិញនេះគឺនៅសំណួររបស់លោកអ្នកម្ដាយឧបាសិកាសុកលុនគាត់មានចំណងមួយអំពីអំពីគឺអារម្មណ៍អារម្មណ៍រិយកម្មកណាអារម្មណ៍អនន្តរិយកម្មក្នុងសម័យវិទ្យាសាស្ត្រសប្តាហ៍ថ្ងៃនេះដូចជាបុត្រនិងបុត្រធីតាទាំងអស់គឺថាមានបញ្ហាចម្ងល់ចំពោះវិទ្យាសាស្ត្រពេទ្យគឺថាអាចជួយនៅជីវិតដែលមាតាបិតាមានរងគ្រោះហើយដូចជាក្នុងខណៈដែលគាត់បាត់ស្មារតីហើយពេលគាត់បាត់ស្មារតីនេះពេលឥឡូវនេះគេអាចមានម៉ាស៊ីនទុកឲ្យគាត់ដកដង្ហើមរស់នៅបានទៅតាមកូនចៅដែលចង់ទុកឲ្យគាត់ឲ្យបានយូរសម្រាប់ទៅលើគ្រួសារដូច្នេះហើយកូនគាត់បុត្រធីតាខ្លះឆ្ងល់ថាតើបើសិនជាវិជ្ជបណ្ឌិតគេសួរថាតើយើងត្រូវសម្រាប់ធ្វើរបៀបម៉េចដូច្នេះហើយបុត្រធីតានឹងមានការខ្លាចថាបើសិនជាឲ្យគេដកម៉ាស៊ីននឹងទៅមាតាបិតានឹងដាច់ខ្យល់ស្លាប់ហើយបើសិនជាហើយនឹងខ្លាចខ្លួនឯងនឹងមានទទួលនៅបាបកម្មជាអនន្តរិយកម្មទៅទៀតតែបើមិនបញ្ហាមួយទៀតបើសិនជាទុកឲ្យគាត់នឹងជាដកដង្ហើមមានតែដង្ហើមតែអត់មានវិញ្ញាណទេឲ្យគាត់នៅរស់ហើយសង្ឃឹមថាគាត់នឹងបានរស់តែមិនដឹងឆ្នាំណាខែណាឃើញថារូបរាងគាត់នឹងវេទនាបំផុតកើតលំបាកកើតអីហើយអត់ដឹងខ្លួនទៀតដូច្នេះហើយក៏ណយធំតែមិនដឹងថាសម្រាប់ធ្វើពិធីណាដើម្បីជៀសនៅបាបកម្មអរន្តអនន្តរិយកម្មនេះតើបញ្ហានេះសូមព្រឹកម្ចាស់គ្រូជួយពន្យល់ឲ្យ ខ្ញុំព្រះករុណានិងពុទ្ធបរិស័ទទាំងអស់យល់អំពីសេចក្តីនេះកណាសូមអរគុណ អនន្តរិយកម្មមកបញ្យល់ពីអនន្តរិយកម្មបន្តិចណាអនន្តរិយៈមកពាក្យបាលីដើមគឺអ្នកនិងអន្តរៈចរិយៈបច្ច័យមកហើយនឹងកម្មអ្នកនឹងខ្លះជាអ្នកអន្តរៈប្រែថាចន្លោះអ្នកខ្លះជាអ្នកអ្នកនឹងប្រែថាស្មើអង់គ្លេសថា no ឬក៏ not គឺមិនមានចន្លោះមានន័យថាបើត្រូវអនន្តរិយកម្មនឹងហើយគ្មានអីជួយបានទេគឺត្រូវតែទៅនរកហើយអនន្តរិយកម្មនឹងទី1ទី2វាតុធាតសម្រាប់មេតាបេតុធាតសម្រាប់បេតាអរហន្តធាតសម្រាប់ព្រះអរហន្តដែលអស់កិលេសហើយសង្ឃភេទការបំបែកសង្ឃហើយនឹងលោហិតុបាគឺញ៉ាំព្រះលហិតព្រះសម្មាសម្ពុទ្ធដោយពងកូនប៉ុន្តែអនុត្តរកម្មសពថ្ងៃនៅតែមួយនៅតែ4នេះព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានហើយយោមសាកសួរអំពីម្ដាយឪពុកដែលគាត់ឈឺធ្ងន់ហើយលែងដឹងខ្លួនដោយប្រើម៉ាស៊ីនជួយដង្ហើមដើម្បីវិនិច្ឆ័យថាតើវាប៉ះពាល់ទៅក្នុងអនន្តរិយកម្មនឹងឬក៏អត់គឺត្រូវវិនិច្ឆ័យអង្គបាណាតិបាតប្រសិនបើយើងវិនិច្ឆ័យទៅវាមិនចូលនៅក្នុងអង្គបាណាតិបាតទេក៏មិនមែនជាអនន្តរិយកម្មដែរអង្គនៃបាណាតិបាតមាន5ទី1គឺបាណោសៈមានជីវិតយើងដឹងថាគាត់មានជីវិតទី2បាណសញ្ញតាដឹងថាគាត់មានជីវិតទី3វតកចិត្តតាំងចង់ស្លាប់គិតចង់សម្លាប់គាត់ទី4ឧបកម្មឲ្យក៏ព្យាយាមសម្លាប់ទី5គាត់ស្លាប់ដោយការព្យាយាមរបស់យើងប៉ុន្តែយើងសួរចិត្តយើងយើងចង់សម្លាប់គាត់អត់ចឹងណាបើចិត្តមិនចង់សម្លាប់វាមិនមែនទេមិនមែនទេពីព្រោះមូលហេតុដែលនាំឲ្យដាច់បាណាតិបាតហ្នឹងហេតុរបស់វាមាន2គឺមោហៈហើយនិងទោសៈទោសៈនេះគឺជាការមិនពេញចិត្តជាការបដិខៈឧទាហរណ៍ថាអូយកុំនៅយូរពេកស្លាស់ស្លាស់ទៅអាហ្នឹងដែលបញ្ចូលទៅក្នុងរឿងហ្នឹងប៉ុន្តែមើលចិត្តយើងមើលទៅចិត្តយើងមិនបើចិត្តយើងអត់មានចង់ឲ្យគាត់ស្លាប់ទេបើគ្រាន់ថាជំងឺហ្នឹងវាអត់មានសង្ឃឹមទេហើយក៏ដកខ្យល់នឹងចេញទៅឲ្យគាត់ទៅតាមសម្រួលរបស់គាត់អត់បន្ថែមទេណាអត់បន្ថែមទេដូច្នេះវាមិនមែនជាបាណាទេបាទហ្នឹងហើយមានចាស់ចាស់ជាច្រើននៅស្រុកខ្មែរគាត់ថាពេលដែលគាត់ទៅនោះកុំយកស្អីមកថតឲ្យគាត់ឲ្យគាត់ទៅតាមសម្រួលគឺគាត់ចង់អញ្ចឹងណាអញ្ចឹងត្រូវមើលផ្លូវចិត្តរបស់យើងតើមានទោសៈបដិខៈខ្លាំងណាស់នៅពេលដែលយើងតទៅអត់យល់ទេហ្នឹងហើយបើវាពោពេញទៅដោយសេចក្តីស្រឡាញ់ទៅដោយសេចក្តីអាណិតមិនមែនជាបាណាទេបាទយល់ទេយល់ទេយល់អស់ទៅញោមណាដែលចង់សួរអីទៅណាបាទលោកអាចារ្យទៅម្ដងមិនថាដាក់ខ្ញុំព្រះករុណាសូមរំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារិកានៃវត្តមនីសតាជាទីគោរពនិងជាទីសក្ការៈហើយនិងសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ជាព្រះធម៌ប្រសិទ្ធដែលព្រះអង្គគួងនៅនឹងមុខយើងទាំងអស់គ្នាហើយនឹងសូមគោរពដល់លោកតាលោកយាយពុទ្ធបរិស័ទទាំងអស់គ្នាដែលបានអញ្ជើញមកនៅក្នុងពិធីបុណ្យចូលឆ្នាំយើងនៅក្នុងពេលនេះជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាហើយនៅក្នុងវេលានេះខ្ញុំប្រកាសណាខ្ញុំបាទមានចម្ងល់4សូមជាស្រ័យវិញអំបញ្ញមិញមុនហ្នឹងប្រគុណម្ចាស់បានសម្ដែងរួចហើយថា ទេពធីតាហេតុអីគុំព្រមយកប្តីសោះនៅក្នុងរហូតណាមានទូចម្ងល់ខ្ញុំកណាមួយដែរថាចង់ដឹងថាទេពធីតាទាំង7រូបហ្នឹងតើបុណ្យវាសនារបស់ទេពធីតាដែលក្នុងមួយឆ្នាំមួយឆ្នាំដែលប្រឹងតុបតែងខ្លួនជាទេពធីតាហ្នឹងតើបុណ្យវាសនារបស់ទេពធីតាទាំង7អង្គហ្នឹងនឹងមានបុណ្យវាសនាហ្នឹងដូចទេពធីតាដែរពិតប្រកបនៅឋានត្រៃត្រង់សួគ៌ដែរឬទេហ្នឹងមួយព្រោះហ្នឹងទេពធីតានៅណាវាថាទេពទេវតាដែរហើយប្រគុណចាស់ទោះជាយ៉ាងណាក៏គេអង្គុយលើយាយតាមួយដែរឃើញទេទោះជាយាយតាហ្នឹងសិល500សិល8ក៏ទេពធីតាហ្នឹងក៏ឈ្មោះថាទេវតាហ្នឹងវាមានបុណ្យដែរបើបានគេអង្គុយលើកៅអីណាអញ្ចឹងប្រហែលជាមានបុណ្យនឹងមែនហើយមួយទៀតខ្ញុំកណាស្ដាប់ប្រគុណម្ចាស់សម្ដែងមុននេះថាកបិលមហាព្រំហ្នឹងបើបោះទៅកន្លែងតាណាវាចង្រៃទៅនោះហើយវាមានបុណ្យវាសនាដល់គេយកមកតុបតែងធ្វើជាមានមេត្តាករុណាតើបេខាអញ្ចឹងប្រហែលជាក្បាលកបិលមហាព្រំទៅថាជាមានបុណ្យវាសនាដែរហើយបានជាទេពធីតានឹងដង្ហែប្រតិសិននៃភ្នំចលាមនីចេតីអសុមេរុរាជកណាសំទោសសំណួរខ្ញុំកណាចង់ដឹងថាតើក្បាលកបិលមហាព្រំនេះមានបុណ្យវាសនាដូចជាក្បាលឬក៏ព្រហ្មលោកដែលស្ថិតនៅក្នុងព្រហ្មលោកនេះហ្នឹងតើបុណ្យវាសនានឹងដូចគ្នាដែរឬទេកណាមួយមួយទៀតចង់ទូលសួរអំពីសង្ក្រាន្តពាក្យថាសង្ក្រាន្តដែលយើងធ្វើពិធីបុណ្យចូលឆ្នាំជារៀងរាល់ឆ្នាំហើយមិនមែនតែឥឡូវណាទេប្រហែលជាតាំងពីជាដូនជាតាលូតលានោះមកហើយហើយខ្ញុំកណាឆ្ងល់ថាតើសង្ក្រាន្តនេះកើតពីត្រឹមណាមកកើតមុនព្រះពុទ្ធត្រាស់ដឹងឬក៏ក្រោយព្រះពុទ្ធត្រាស់ដឹងហើយនៅក្នុងប្រទេសកម្ពុជាយើងទទួលយកនៅអារ្យធម៌វប្បធម៌នៃពិធីបុណ្យចូលឆ្នាំនេះតាមជួនជាតិណាគណាមួយទៀតទីគួរណា3និងមួយទៀតសំណួរចុងក្រោយចង់ទូលសួរប្រគុណម្ចាស់ថានៅក្នុងសង្គមមនុស្សមួយមិនថាសង្គមណាទេគុណម្ចាស់សម្ដែងរួចមកហើយអ្នកដឹកនាំនៅក្នុងសង្គមនោះដែលប្រកបទៅដោយអធម៌ដូចជាគ្មានគោរពច្បាប់ក្នុងសង្គមមនុស្សទេគេហៅសិទ្ធិមនុស្សឬចុះណាហើយពុទ្ធបរិស័ទដែលនៅក្នុងសង្គមនៅក្នុងសម្បត្តិនោះព្រមជាមួយនឹងព្រះភិក្ខុសង្ឃដែរអញ្ចឹងវាចោះពីព្រោះវាមានកន្លែងខ្លះវាមានសាសនាដែរណាហើយក៏មានការគៀបសង្កត់ទៅដោយអ្នកដឹកនាំអធម៌នោះតាពុទ្ធបរិស័ទនិងព្រះសង្ឃអាចតស៊ូមតិបានដែរឬទេគណាដូច្នេះសូមប្រគុណម្ចាស់មេត្តាអធិស្ឋានគណាទូយខុសត្រូវយ៉ាងណាក៏ដោយណាបាទសូមអនុមោទនាបាទ សេព័ន្ធសម្រួលដែលចង់ប្រៀបធៀបថាតើបុណ្យនឹងដូចឬអត់ចឹងយើងត្រូវយល់ពាក្យថាបុណ្យសិនបុណ្យមុខមិនញាតិញោមបុណ្យពួកអីបុណ្យគឺជានាមធម៌ដោយមានពាក្យហើយសេចក្តីឲ្យយល់ពាក្យថាបុណ្យថា អត្តនោសន្តានំកណាតិសោធេតិតិបញ្ញាធម្មជាតិដែលលាងជម្រះចិត្តឲ្យស្អាតធម្មជាតិនោះហៅថាបុណ្យឬក៏ប្រើពាក្យថាកុសលជំនួសវិញក៏បានគឺសំដៅទៅដល់ភាពល្អដែលចូលមកធ្វើចិត្តនឹងឲ្យល្អហើយដែលដឹងថាបុណ្យនឹងកម្រិតណាកម្រិតណាគឺគ្មាននរណាដឹងទេដោយព្រះសម្មាសម្ពុទ្ធសម្ដែងថាសុទ្ធអត្តនាវកតាំងបាបាំងបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលិសតិគឺរមែងសៅមកដោយខ្លួនឯងអត្តនាអកតាំងបាបាំងបុគ្គលមិនធ្វើបាបដោយខ្លួនឯងឬក៏ថាធ្វើបុណ្យដោយខ្លួនឯងអត្តនាវៈវិសុទ្ធតិគឺរមែងបរិសុទ្ធដោយខ្លួនឯងសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធនាងយោអញ្ញាអ្នកដទៃមិនអាចដឹងបានទេនាងយោអញ្ញាវិសោទយៈអ្នកដទៃមិនអាចដឹងបានមិនអាចជម្រះជំនុំបានដូច្នេះកូនទេវតាទាំងអស់នេះបានបុណ្យយ៉ាងណាគឺទល់តែសួរក្នុងចិត្តនឹងគិតថាម៉េចសប្បាយចិត្តទេជ្រះថ្លាទេពេញចិត្តទេឬក៏មកទៅមុខកម្ៅឬក៏ម៉ែបខំមកដើរទៅមុខជូរគឺអាស្រ័យទៅលើខ្លួនឯងគិតថាតើខ្លួនឯងធ្វើនឹងពេញចិត្តដែរឬទេការរក្សាប្រពៃណីរបស់ខ្លួនឯងនឹងពេញចិត្តដែរឬទេចឹងណាអញ្ចឹងគឺអាស្រ័យទៅលើចិត្តខ្លួនឯងម្នាក់ម្នាក់មិនអាចក្លិនខ្លែងដោយរូបភាពបានទេហ្នឹងហើយបើអាត្មាជូនពោវិញអាត្មាមិនជូនពោឲ្យទៅកើតកូនទេវតា7នាក់ហ្នឹងទេកើតទេនៅអត់ប្តីរហូតចាំពីកើតទេទៅទេពីតាទេតាមានប្តីមានអីគេហ្នឹងហ្នឹងហើយសួរតែក្បាលព្រំហ្នឹងបានបុណ្យទៅទេអត់ក្បាលព្រំនេះដូចអាត្មាលើកហើយថារឿងនេះគឺជារឿងនៃការតែងឡើងដូច្នេះវាជាការប្រើជំនួសឧទាហរណ៍ដើម្បីជាការពន្យល់ហ្នឹងហើយក្បាលព្រំគឺជានិមិត្តរូបនៃព្រំវិហារធម៌តាមពិតមិនមែនសម្រាប់តែទេពធីតា7អង្គនឹងទេបានជាយកទេពធីតា7អង្គគឺក្នុងមួយសប្តាហ៍មាន7ថ្ងៃដូច្នេះថ្ងៃណាក៏ត្រូវតែមានព្រំវិហារក្នុងចិត្តដែរយល់ទេយល់ទេព្រំវិហារធម៌នេះជាពិសេសសម្រាប់អ្នកដឹកនាំនេះมันអាចមានព្រំវិហារតែមួយពេលមួយពេលទេមិនមែនមានព្រំវិហារតែកាលណាគេបោះឆ្នោតឲ្យអញទៅអញសប្បាយចិត្តឲ្យសពទៅថ្ងៃណាគេតម្លាក់អញអញខំវាយទៅមិនចឹងគឺត្រូវតែមាននៅព្រំវិហារនឹងជារៀងរាល់ថ្ងៃទៅដាក់នាមទេពធីតាទាំង7តែចឹងចំពោះមនុស្សទូទៅក៏ដូចគ្នាប៉ុន្តែដែលថាវាជាការវិនិច្ឆ័យពិភពលោកហ្នឹងមនុស្សសាមញ្ញប្រជារាស្ត្រសាមញ្ញទៅធ្វើឲ្យពិភពលោកវិនិច្ឆ័យកើតទេប្រជារាស្ត្រសាមញ្ញទៅធ្វើឲ្យប្រទេសជាតិទាំងមូលវិនិច្ឆ័យកើតទេមិនទេគឺអ្នកដឹកនាំដូច្នេះអ្វីដែលមានធម៌ពលបំផុតគ្មានអីជាងចិត្តមនុស្សទេ God, Goose or Deva or Brahma cannot do that, cannot destroy the world, but the human mind can destroy the whole world. Albert Einstein, she was very famous with science. He said, science without religion is blind, because they do not know anything. They do not know what they are doing. They create a nuclear weapon to destroy the world. ដូច្នេះចិត្តមនុស្សទៅមានឥទ្ធិពលធ្វើឲ្យពិភពលោករីកចម្រើនឬក៏វិនាសព្រះពុទ្ធព្រះជាម្ចាស់លើមេឃមិនដែលផ្លោងបរមាណូដាក់មនុស្សទេខ្មោចត្រីបិសាចក៏មិនដែលបាញ់មកគ្រាប់ដាក់មនុស្សដែរមែនអត់មែនអត់មែនមែនអត់មែនដូច្នេះមនុស្សទៅត្រូវការធម៌នៅក្នុងចិត្តពីព្រោះចិត្តមនុស្សមានសារៈសំខាន់ណាស់ទៅមនុស្សចែកចេញជា5 មួយហៅថាមនុស្សនិរិយកោមនុស្សនរកមនុស្សទេណាប៉ុន្តែមាននាមជានរកទម្រោះតែម្ដងពីរមនុស្សបេតោមនុស្សប្រែត3មនុស្សតិរិឆាណោមនុស្សតិរិឆាន4មនុស្សមនុស្សសោមនុស្សពេញជាមនុស្ស5មនុស្សទេវោមនុស្សទេវតាគ្រប់ឋានៈគ្រប់វណ្ណៈសុទ្ធតែអាចក្លាយជាមនុស្សទាំង5ហ្នឹងមនុស្សនិរិយកោគឺមនុស្សដែលមានចិត្តសាហាវសម្បូរដោយទោសៈសម្បូរដោយសេចក្តីក្រោធនៅក្នុងចិត្តបៀតបៀនសម្រាប់អ្នកដទៃនេះឯងហៅថាមនុស្សនរកទាំងនោះគឺមនុស្សក្តៅជានិច្ចជះកម្ដៅទៅដល់គេឯងធ្វើឲ្យអ្នកដទៃរងទុក្ខមនុស្សបែបនេះទោះបីជាអ្នកមានអ្នកក្រអ្នកធំអ្នកតូចឲ្យតែមានភោគបៀតបៀនប្រហារអ្នកដទៃនៅក្នុងចិត្តមនុស្សហ្នឹងសម្បកមនុស្សប៉ុន្តែចិត្តជានរកនឹងចែកតាមធម៌ចឹងយល់យល់ណាយល់យល់មនុស្សសបែតោមនុស្សប្រែតមនុស្សទេប៉ុន្តែចិត្តប្រែតប្រែតនេះគុំថាឡើយមនុស្សធម្មតាលោកសំក៏អាចប្រែតទៅរួមបានដែរឲ្យតែល្មមដុំដុនឆ្លុះដដើមគ្នាមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែគៀបសង្កត់ចង់បានលុយកាក់មាសប្រាក់ពីអ្នកដទៃរឹបអូសជិះជាន់យកសម្បត្តិអ្នកដទៃមនុស្សបែបនេះហៅថាមនុស្សប្រែតមិនបានហៅថាមនុស្សប្រែតប្រែតគឺជាសត្វដែលឃ្លានជានិច្ចមិនចេះឆ្អែតអញ្ចឹងយើងមើលមើលសម្រាប់អ្នកក្រខ្លះជួនកាលគាត់ត្រូវការតែអាហារចំណែកផ្សេងទេតែសម្រាប់អ្នកមានខ្លះគាត់មិនមែនត្រូវការត្រឹមអាហារចំណែកទេសូម្បីរបស់អ្នកក្រក៏គាត់ឃ្លានដែរនឹងបំប្រែស្អីយល់ទេយល់ទេពូប្រែតដើមទីរបស់មិនសូវស្អាតទេចុះបើគេជាអ្នកមានសមជាអ្នកមានគេប្រាថ្នារបស់ណាដែលល្អល្អបានហើយចុះបើទៅយកពីរបស់ប្រជាជនដែលលហេមលហាមរបស់នោះមានល្អអីប៉ុន្តែនៅតែរឹបអូសយកអញ្ចឹងនៅតែជិះជាន់យកទ្រព្យសម្បត្តិគេអញ្ចឹងរបៀបនេះហៅថាមនុស្សសបែតោមានទេអាចមានទេមាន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 ទេច្រើនទៀតផងមែនទេហ្នឹងហើយមនុស្សតិរិឆាណោគឺមនុស្សដែលសម្បូរដោយមោហៈអវិជ្ជាមិនយល់គុណមិនយល់ទោសមិនដឹងខុសមិនដឹងត្រូវមិនដឹងឪពុកម្ដាយគួរគោរពបូជាយ៉ាងណាជាដើមហៅថាមនុស្សតិរិឆាណោមនុស្សមនុស្សសោគឺមនុស្សមានធម៌មនុស្សរស់នៅមិនមានអ្នកដទៃយ៉ាងហោចមានសិលប្រចាំខ្លួនមនុស្សពិសេសចុងក្រោយគេគឺមនុស្សទេវោដោយបន្ថែមហិរិអត្តបៈនៅក្នុងចិត្តជាពិសេសគឺជាក្តីសង្ឃឹមនៃជនដទៃបានទៀតខ្លួនជាមនុស្សតែដូចជាទេវតាតែចែកសេចក្តីសុខដល់អ្នកដទៃមនុស្សបែបនេះហៅថាមនុស្សទេវោចឹងមនុស្សហ្នឹងអាចក្លាយជាទេវតាទាំងរស់គឺយកធម៌មកដាក់ក្នុងចិត្តព្រហ្មវិហារនេះឯងមនុស្សដែលមានព្រហ្មវិហារអាចជួយដោះទុក្ខដល់អ្នកដទៃបានជួយសង្គ្រោះដល់អ្នកដទៃបានមនុស្សនោះហើយហៅថាមនុស្សទេវោយើងត្រូវការទេត្រូវការទេអញ្ចឹងជួយយើងឲ្យរួចខ្លួនសូម្បីតែជួយប្រទេសខ្មែរយើងឲ្យរួចខ្លួនមិនមែនទេវតាសបល់មហាព្រហ្មមកជួយទេគឺយើងត្រូវការមនុស្សទេវោជាការពិតទេវតាអាល័យប្រពន្ធច្រើនគ្មានទឹកយើងទេបើអិននេះប្រពន្ធពីរកោតកន្លះនោះបងដើរមើលប្រពន្ធសពយើងមកបងនិយាយកន្លែងតាតាហ្នឹងហើយដូច្នេះទេវតាដ៏ពិតប្រាកដដែលយើងត្រូវការមិនមែនទេវតាលើមេឃទេគឺទេវធម៌ទេវធម៌មាននៅក្នុងមនុស្សណាមនុស្សហ្នឹងហើយដែលយើងពឹងបានយល់ទេយល់ទេយល់យើងខ្ញុំត្រូវការទេវតាលើមេឃឬក៏ត្រូវការទេវធម៌នៅក្នុងចិត្តមនុស្សចិត្តតាមពិតទេវធម៌ប៉ុណ្ណោះដែលយើងពឹងបានមនុស្សណាដែលមានទេវធម៌មនុស្សនោះហើយដែលយើងពឹងបានទេវតាលើមេឃក៏មិនដែលបំផ្លាញយើងដែរមនុស្សទេដែលបំផ្លាញយើងមែនឬក៏មិនមែនហើយខ្ញុំសួរពីសង្ក្រាននឹង ដំបូងឡើយពីជនជាតិណាសំណួរនេះអាត្មាសនុកឆ្លើយជាងគេគឺអត់ចេះទេអត់ដឹងហ្មងវាប្រែប្រួលច្រើនអាត្មាតបអានប្រវត្តិសាស្ត្រដែរគឺប្រែប្រួលសូម្បីតែចូលឆ្នាំហ្នឹងក៏មិនមែនចូលឆ្នាំខែចែកអញ្ចឹងដែរពីមុនណាខ្មែរយើងចូលឆ្នាំពីមុនចូលឆ្នាំខែមករាប៉ុន្តែដោយពេលនោះឧបបរោះរបស់យើងយល់ថានៅរដូវហ្នឹងជ្រូកកាត់មិនតាន់ហើយអញ្ចឹងពិបាកជុំគ្នាធ្វើបុណ្យអញ្ចឹងបានជាបដូរមកខែចែកវិញយើងមើលមើលការបដូរសង្ក្រានមនុស្សអ្នកដូរមិនមែនទេវតាអ្នកដូរទេយល់យល់បដូរសង្ក្រានគឺមនុស្សអ្នកដូរមិនមែនទេវតាអ្នកដូរទេដូច្នេះអ្វីៗទាំងអស់នេះគឺមនុស្សជាអ្នករៀបចំឡើងក៏ប៉ុន្តែវាមានសតិអប់រំនៅក្នុងนั้นអញ្ចឹងសង្ក្រាននេះគឺជាការវិលជុំនៃពេលវេលាគ្រប់មួយឆ្នាំទៅគឺជាការផ្លាស់សង្ក្រានអញ្ចឹងហើយមួយទៀតស្អីអស់ហើយអូនៅក្នុងនាមជាប្រសង់ក្តីជាប្រជាពលរដ្ឋក្តីបើសិនជារស់នៅក្នុងសង្គមដែលមានការជាជនទេអត់ទេណាយើងមានសិទ្ធិអត់តាមពិតសិទ្ធិយើងមានប៉ុន្តែយើងស្គាល់សិទ្ធិយើងអត់នេះគឺជាបញ្ហាយល់ទេតាមពិតមនុស្សសត្វទាំងអស់សុទ្ធតែមានសិទ្ធិប៉ុន្តែខ្លួនយើងដឹងសិទ្ធិអត់យើងចេះប្រើសិទ្ធិរបស់យើងឬអត់មុននឹងក្លាយទៅជាមនុស្សដែលចេះប្រើសិទ្ធិខ្លួនឯងមិនមែនជាមនុស្សល្ងងទេគឺត្រូវតែជាមនុស្សយល់ដឹងពីស្ថានភាពស្រុកទេសឲ្យបានច្រើនសូម្បីតែស្រុកខ្មែរយើងនិយាយអីក៏មិនសូវបានដែរមែនទេស្ថានភាពមិនមែនញាតិញោមមិនដឹងទេអាត្មានៅនោះដឹងជាងញាតិញោមផងប៉ុន្តែមិនមែនបានន័យថាយើងនិយាយមិនបានទេយើងនៅតែអាចនិយាយបានចាស់ចាស់ពីដើមទោះបីសង្គ្រាមទោះបីជាស្រុកទេត្រូវគេជិះជាន់យ៉ាងណាក៏ដោយក៏ប៉ុន្តែគាត់ចេះរបៀបនៃការនិយាយដោយពាក្យចាស់និយាយថាផ្លូវវិញកុំបោះបង់ផ្លូវត្រង់កុំដើរអមយល់ទេធ្លាប់លើទេពេលហ្នឹងដោយ Bruce Lee គាត់និយាយថាម៉េច Water ទេមកដល់វាចូលទៅក្នុង tea cup it becomes the tea cup ដល់ពេលវាចូលទៅក្នុង teapot វា become the teapot មានន័យថាចេះប្រែប្រួលតាមកាលៈទេសៈកាលណាធ្វើខ្លួនយើងជាទឹកសូម្បីរុនវិញក៏អាចទៅបានដែរតែបើធ្វើខ្លួនយើងរឹងពេកបុកទៅទឹកជាបាត់យ៉ាងណាវិញមនុស្សដែលចេះឆ្លាតពិតប្រាកដទោះបីក្នុងស្ថានភាពបែបណាក៏នៅតែអាចប្រើសិទ្ធិបានក៏នៅតែអាចប្រើពាក្យសម្ដីពន្យល់គេបានតែក្នុងន័យប្រៀបធៀបឬក៏ក្នុងការដាស់តឿនស្មារតីឲ្យគេគិតខណៈខ្លះយើងពាក្យត្រូវយកទៅនិយាយគ្រោះថ្នាក់ខ្លួនឯងប៉ុន្តែមិនមែនបានន័យថាយើងមិននិយាយទេនៅតែអាចនិយាយបានឲ្យតែមានបញ្ញាចេះគិតពិចារណាឲ្យប្រមូលព័ត៌មានឲ្យបានច្រើនសិទ្ធិត្រូវតែប្រើបានញាតិញោមក្នុងលោកនេះគ្មានពាក្យអីដែលថាមិនអាចទេគ្រាន់តែយើងរកកលឹះមិនបានឃើញពាក្យសម្ដីល្អដែលត្រូវនិយាយត្រូវប្រកបដោយអង្គ5ទី1ពាក្យពិតទី2មានប្រយោជន៍ទី3និយាយដោយចិត្តមេត្តាទី4មើលបុគ្គលដែលយើងនិយាយផងបើយើងចេះតែនិយាយអត់មើលបុគ្គលប្រកបជាបែកមាត់មានរឿងឧទាហរណ៍អ្នកច្រឡងទូមួយគាត់នឹងកើតមួម៉ៅពីព្រោះច្រឡងហើយគេអត់ឲ្យលុយជាញឹកញាប់តែបោះម្នាក់គឺជាតួអង្គព្រះបរមពោធិសត្វចង់ទៅជួយគាត់កុំឲ្យគាត់រស់ស៊ីខាតយ៉ាងទៀតច្រឡងយើងទៅយើងនឹងឲ្យលុយជានិច្ចប្រាប់ចឹងដល់ចម្លងទៅដល់សួរថាអ្នកកន្លងមកតែងតែមិនទៅបានលុយព្រោះការចម្លងទូមែនទេមែនពីថ្ងៃនេះទៅយើងនឹងឲ្យលុយតែឯងជានិច្ចអូអញ្ចឹងល្អណាស់ឲ្យមកចឹងទេពាក្យថាឲ្យជានិច្ចហ្នឹងយើងប្រាប់ថាមុននឹងចម្លងទូណែយកលុយឲ្យហើយប្រាប់ទេហ្នឹងឯងលុយបានជានិច្ចទេគ្មានពីណាកុហកអត់ឲ្យលុយទៀតទេនឹងគឺជាលុយជានិច្ចអើដឹងហើយឲ្យលុយមកថានឹងហើយគឺលុយជានិច្ចយ៉ាកុហកអញផងចង់បោកប្រាស់ដាក់ទី3ដៃឡើងត្រឡប់ត្រឡប់ទៅពេលដឹងខ្លួនវិញអ្នកស្រុកមកលើកតំបន់នឹងអប់រំថាម៉េចមកនាលអ្នកទាំងឡាយពាក្យត្រូវមិនមែនចេះតែនិយាយទេកាលណាយើងនិយាយមិនមើលមនុស្សប្រកបជាបែកមាត់ដូចអាត្មាយល់ទេយល់ទេមនុស្សឆ្លាតជួយអ្នកដទៃផងត្រូវដោះខ្លួនឯងរួចផងមែនទេហ្នឹងហើយមើល បុគ្គលឲ្យមើលកាលទៀតមើលពេលវេលាទៀតកាលណាមួយតាអញ្ចឹងក្នុងស្ថានភាពបែបណាក៏អាចនិយាយបានចាំមិននៅស្រុកខ្មែរញាតិញោមគាត់ចេះតែភ័យជំនួសខ្មែរបើនិយាយពីជំនឿផ្នែកខ្លះខ្មែរគឺជាមនុស្សម្នាក់ដែលនិយាយខ្លាំងជាងគេប៉ុន្តែនៅតែហ៊ានដើរចឹងពីព្រោះយើងស្ទាបស្ទង់មើលថាគួរនិយាយឬអត់មានកូនសិស្សខ្មែរមួយធ្វើដូចខ្មែរចឹងទៅស្ដីឲ្យគេចឹងដែរចេះណាគេបាតកម្មទលាក់ទឹកអញ្ចឹងយើងត្រូវស្គាល់បុគ្គលដូចខ្មែរនិយាយមួយញាតិញោមនិយាយយូរបន្តិចដោយសារឃើញអង្គុយស្ដាប់ស្រួលចឹងនិយាយយូរបន្តិចស្ដាប់ស្ដាប់ស្ងាប់ហូមអីចឹងមកបញ្ចប់ឡើយនិយាយទៅអីទៀតមែនអត់មែនទេហ្នឹងហើយត្រូវតែប្រើបានអញ្ចឹងបានជាស្រុកខ្មែរយើងញោមសំដៅគឺនិយាយខ្មែរដឹងថាញោមសំដៅស្រុកខ្មែរយើងហើយមែនទេអ្នកស្ដាប់ក៏យល់ថាស្រុកខ្មែរយើងដែរដូចមកថាសិទ្ធត្រូវតែប្រើបានពីព្រោះយើងប្រើពាក្យថាប្រជាធិបតេយ្យទោះបីវានៅសំណេះសំណល់សល់ពីមុនក៏ពិតមែនតែគេបានសិទ្ធឲ្យយើងស្ដាប់ឲ្យយើងស្រាវជ្រាវព័ត៌មានយើងមានវិទ្យុមាន Facebook មានស្អីស្អីសម្រាប់ឲ្យមិនមានបាត់ទាំងស្រុងដូចសម័យប៉ុលពតទេមែនទេប្រសិនបើយើងយល់ដឹងច្រើនឥឡូវខ្មែរមិននិយាយចំពោះខាងប្រទេសជាតិទេខ្មែរវិលមកផ្នែកសាសនាវិញយ៉ាងនោះគេបោកយើងបានមិនមែនមកពីគេពូកែបោកទេគឺមកពីយើងមានចំណុចខ្សោយ3ទី1ល្ងងទី2ឆាប់ជឿទី3លោភលន់ល្ងងគេងាយបោកឆាប់ជឿក៏គេងាយបោកលោភលន់ក៏គេងាយបោកដែរដូចអាត្មាថ្ងៃមួយកំពុងតែជិះក្នុងឡានស្រាប់តែគេទេមកគេថាគេទេមក AC ពី AC លីដាថាអាត្មាត្រូវរង្វាន់10000ដុល្លារតែគេត្រូវការឲ្យអាត្មាយកលុយទៅដាក់ស្អីគេនោះ1000ដុល្លារអាត្មាគិតភ្លាមថាបើត្រូវឲ្យអាត្មា10000ដុល្លារឲ្យគាត់ហាមទៀតហាមថាកុំឲ្យនិយាយប្រាប់គេព្រោះសុវត្ថិភាពចេះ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 គេក៏ត្រូវរង្វាន់គួរប្រកាសទូទួចាំបាច់ឲ្យអាត្មាលាក់ធ្វើអីតែចង់បោកអីហ្នឹងហើយដល់អញ្ចឹងទៅដល់យូរតិចតែផុតថ្ងៃហ្នឹងផុតណាដល់យូរយូរទៅអាត្មាមានលុយណាចូលពេទ្យចេញពីពេទ្យអស់លុយហើយឥឡូវនេះគាត់មាន50ដុល្លារអត់ចុះតែយក50ដុល្លារទៅណាដាក់កាតមកកណាតាក់ទងនេះដាក់កាតហ្មងអាត្មាមានប្រើធនាគារណាអត់មានលុយធនាគារគេផងហ្នឹងហើយកាតទូរស័ព្ទអាយកទៅបើកលុយហ្នឹងមិនក៏យកកាតទូរស័ព្ទទៅវិញនេះគាត់ទិញឲ្យកោះឲ្យកណាមកកណារត់ការឲ្យអូបោកសុទ្ធតែមកមានអ្នកចាញ់បោកគេច្រើនណាស់ប្រសិនបើយើងលោភលន់ចង់បានតែ10000ហ្នឹងណាទៅហើយយល់ទេយល់ទេមែនទេចឹង3ចំណុចដែលគេងាយបោកទី1ល្ងងទី2ឆាប់ជឿទី3លោភលន់បើមិនលោភលន់គ្មានចាញ់បោកលុយកាត់ទេមែនឬមែនមែនអញ្ចឹងព្រះសម្មាសម្ពុទ្ធប្រោសសត្វលោកមិនមែនប្រោសឲ្យអស់មនុស្សបោកទេដូចម្នាក់នោះគេសួរថាតើធ្វើយ៉ាងណាដើម្បីឲ្យអ្នកកាន់ពុទ្ធសាសនានៅសង្គមអ្នកកាន់ពុទ្ធសាសនាឈប់មានមនុស្សបោកគ្មានវិធីទេគឺមានវិធីមួយថាធ្វើយ៉ាងណាពង្រឹងខ្លួនយើងឲ្យគេបោកលេងបាននេះទៅជាវិធីយល់ទេប្រជាជនដូចគ្នាអញ្ចឹងដែរអ្នកកាន់ពុទ្ធសាសនាសពថ្ងៃឃើញគេយកជំនឿផ្នែកណាស់ទៅបោកប្រជាជននេះអ្នកអាមេរិកនេះណាឆ្លោះគ្នាប្តីប្រពន្ធអស់រាប់ម៉ឺនដុល្លារខ្លះលេងគ្នាប្តីប្រពន្ធដោយសារជំនឿផ្នែកណាស់នៅស្រុកខ្មែរខ្លះគ្រាន់តែទាញតាមទូរស័ព្ទចូលទៅរាប់ម៉ឺនដុល្លារអត់ដើរស្ដីដោយស្មាតគ្មានបានលុយទេព្រោះអត់ប្រសមគេហ្នឹងហើយខ្លះគេកុហកថាព្រះប្រជាកពុទ្ធមកទទួលចេះចេះចេះខ្លះអស់មើលមកទៅកាណាដាយោមនោះមុំតែដឹងរឿងពិតអស់70000ដុល្លារមានពីណានិយាយស្ដាប់ទេអញ្ចឹងអ្នកដែលបោកប្រាស់នោះយើងមិនដឹងថាទៅហាមឃាត់យ៉ាងម៉េចទេពីព្រោះប្រទេសយើងថាសេរីភាពក្នុងការជំនឿសេរីភាពក្នុងការគោរពសេរីភាពក្នុងជំនឿដូច្នេះយើងហាមធ្វើអត់បានទេគេធ្វើអីកុំឲ្យតែប៉ះពាល់នឹងច្បាប់កុំឲ្យប៉ះពាល់នឹងរដ្ឋធម្មនុញ្ញគេធ្វើអីបានទាំងអស់អញ្ចឹងយើងទៅហាមគេមិនឲ្យប្រើវិធីសាស្ត្របោកប្រាស់យើងមិនបានទេគឺពង្រឹងខ្លួនយើងម្នាក់ម្នាក់ឲ្យជាអ្នករឹងមាំនេះទៅជាវិធីសាស្ត្រ យល់ទេយ៉ាងណាប្រជាជនខ្មែរយើងដូចគ្នាអញ្ចឹងខ្មែរចេះតែដើរប្រាប់អញ្ចឹងមានទូរទស្សន៍មានវិទ្យុតទៅរឿងភាគស្ដាប់តែចម្រៀងមិនចេះចឹងខ្មែរមិនឆ្លើយចំតាមសំណួររបស់ញោមទេគ្រាន់តែឆ្លើយថាមានប៉ុន្តែអាចតបបានគឺតទៅប្រជាជននោះមានការចេះដឹងច្រើនកាលណាប្រជាជនមានការចេះដឹងច្រើនយល់ពីច្បាប់ច្រើនអ្នកដឹកនាំកុហកលែងបានមែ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 នហ្នឹងហើយមែនទេមិនបានគេចេះតែបោកថាមកពីគឺយើងវាស្រួលគេបោកមែនទេមានពាក្យបុរាណមួយនិយាយថាចេះមិនឈ្នះចំត្រង់មិនឈ្នះតល់កលមិនឈ្នះគិតរឹតមិនឈ្នះរោគតែមកចង់និយាយកន្លែងកលមិនឈ្នះគិតមនុស្សប្រើកលល្បិចដាក់យើងយ៉ាងណាក៏ដោយឲ្យតែយើងពូកែគិតពិតជាយល់មែនទេមែនឲ្យតែយើងពូកែគិតពិតជាយល់ទោះបីជាកលល្បិចយ៉ាងណាក៏ដោយដូច្នេះមុននឹងឲ្យប្រជាជននឹងចេះប្រើសិទ្ធិនឹងវាតតែប្រជាជនយល់ថាសិទ្ធិគឺជាអ្វីណាហើយស្គាល់ពេលវេលានៃការនិយាយរកគ្នាដោយពាក្យសម្ដីយ៉ាងណាអាត្មាកំពុងព្រួយបារម្ភមួយបានមើល Facebook ជួនកាលគ្មានគោលនយោបាយក្នុងការនិយាយឲ្យល្អទេបានបាក់ជេរគ្នារបស់គឺជារឿងដែលគួរឲ្យព្រួយបារម្ភមួយទៀតមួយខាងយើងមិនពេញចិត្តថាអាក្រក់វាអាក្រក់ហើយតែយើងឃើញគេអាក្រក់យកភាពអាក្រក់ទៅលាបគេប្រៀបដូចជាយកទឹកកន្ថោទៅលាបផ្ទះអញ្ចឹងនៅពេលដែលយើងលាងមួយជ្រះវាប្រឡាក់មួយទៀតសង្គមទៅជាអសិលធម៌និយាយពេលអាក្រក់ជាប្រយោជន៍គ្នាល្អព្រះសម្មាសម្ពុទ្ធសម្ដែងថាអសាធុំសាទុនេជីនេឈ្នះសេចក្តីអាក្រក់ដោយសេចក្តីល្អប្រសិនបើយើងជេរគេហើយយើងតបគេអត់បានទេណាញាតិញោមឧទាហរណ៍ឃើញអាត្មាដែលធ្វើអីខុសញាតិញោមចង់មកកែប្រែអាត្មាជេរអាត្មាសិនចាំប្រាប់អាត្មាតាមអត់មិនត្រឹមតែមិនតាមទេធ្វើផ្អឺទៀតមែនទេមែនទេដូចបដៅកូនឯងនេះចេះចេះមិនច្រឡំកូនគេថាមកវិញទៅយកគេធ្វើកូនទៅយើងឃើញមនុស្សអាក្រក់យើងត្រូវតែធ្វើខ្លួនយើងឲ្យល្អដើម្បីឲ្យសេចក្តីល្អរបស់យើងជាឥទ្ធិពលទៅលើគេជាការពិតប្រាកដណាស់បើយើងជេរបចោហើយទោះបីគេដឹងថាខ្លួនគេអាក្រក់ក៏គេអត់កែដែរតែអញ្ចឹងបានថាជៀសវាងការជេរបចោជៀសវាងការប្រឆេះគ្នាត្រូវលើកពីគោលជំហររបស់យើងពន្យល់ពីសេចក្តីអាក្រក់របស់គេយើងអាចនិយាយប៉ុន្តែនិយាយដោយសន្តិវិធីឃើញមនុស្សអាក្រក់ព្រះសម្មាសម្ពុទ្ធសម្ដែងថានិន្ទាបុគ្គលដែលគួរនិន្ទាសរសើរបុគ្គលដែលគួរសរសើរឡើងឋានសួគ៌ដូចគេលើកទៅដែរក៏ប៉ុន្តែរបៀបនៃការនិន្ទាមិនមែនការជាប្រយោជន៍ទេគូលើកពីហេតុផលការដឹកនាំយ៉ាងនេះនឹងនាំឲ្យប្រទេសវាទៅចេះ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 យើងអាចនិយាយបានក៏ប៉ុន្តែរបៀបនៃការនិយាយជាមនុស្សជួយយើងមានគោលនយោបាយយ៉ាងម៉េចយើងមានវិធីសាស្ត្រយ៉ាងម៉េចដើម្បីអភិវឌ្ឍប្រទេសយើងត្រូវពន្យល់ឲ្យគេយល់កុំបង្ខំឲ្យគេយល់អស់កាលជាយូរមកហើយប្រជាជនខ្មែរយើងត្រូវគេបោកជឿគេជឿឯងស្លាប់គោជើងគ្នាដោយសារមិនយល់មិនមែនទៅសម័យនេះទេអាខ្មែរអានប្រវត្តិសាស្ត្រយូរណាស់ហើយថ្មីត្បិតថាខ្មែរយើងឆ្លោះគ្នាដោយសារមានបរទេសចាក់ចុចក៏ពិតមែនប៉ុន្តែដូចខ្មែរថាអញ្ចឹងទឹកដែលជ្រាបព្រោះទំនប់មិនមកការសម្លាប់គ្នាសម័យនោះមកពីការមិនទុកចិត្តគ្នាឯងយល់ទេប្តីប្រពន្ធយ៉ាងឆ្លោះគ្នាទៅប្រាប់គេរីកចម្រើនទេគ្រួសារហ្នឹងមិនទៅប្រាប់គេក្រៅទេប្តីទៅប្រាប់ម៉ែទៅប្រពន្ធទៅប្រាប់ម៉ែរៀងខ្លួនដែរតើគ្រួសារហ្នឹងយ៉ាងម៉េចមានន័យថាយើងសម្របសម្រួលគ្នាអត់កើតនឹងអាត្មាមិននិយាយដល់ទៅទៀតនិយាយទៅជាជ្រៅលើប៉ុន្តែញាតិញោមគិតបើអញ្ចឹងមែនអត់ដូច្នេះយើងមានវប្បធម៌មានប្រពៃណីពីថ្ងៃនេះទៅគួរតែមានពេលវេលាស្រឡាញ់គ្នាពាក្យថាយើងជួយខ្មែរទោះបីមនុស្សកំពុងធ្វើអាក្រក់ក៏ខ្មែរជាខ្មែរដែលយើងត្រូវជួយដូចគ្នា នេះទៅជាចិត្តសង្គ្រោះពិតប្រាកដយល់ទេបើយើងជួយទៅមនុស្សល្អជំនឿអាក្រក់នឹងទុកធ្វើអីមនុស្សដែលពូកែពិតប្រាកដហ្នឹងគឺរហូតដល់ធ្វើសត្រូវនឹងឲ្យមកជាមិត្តរបស់យើងតាំងខ្លួនថាអ្នកដទៃអាចគិតយើងជាសត្រូវតែយើងមិនគិតថាអ្នកដទៃជាសត្រូវនេះគឺជាវិធីនៃការផ្សាយមេត្តាជាវិធីនៃក្បាលព្រំដែលយើងគ្រប់ទិសទាំងអស់យល់ទេយល់ទេយល់យល់ថាម៉េចយល់ថាទៅហ្នឹងបើយើងណាសត្រូវយើងយើងស្អប់ហ្នឹងហើយជាអគតិពលយើងចូលរហូតដល់សត្រូវរបស់យើងឃើញយើងល្អមកអោនចិត្តមកយើងហ្នឹងទៅជាវិធីខ្លាំងរបស់យើងចំណុចខ្លាំងបើយើងយកសេចក្តីអាក្រក់ទៅឈ្នះអ្នកអាក្រក់មានន័យថាយើងអាក្រក់ជាងគេពីព្រោះជួនកាលមនុស្សធ្វើអាក្រក់មិនដឹងខ្លួនថាអាក្រក់ទេតែយើងមើលឃើញគេអាក្រក់មិនទៅយើងយកអាក្រក់ទៅធ្វើដែរឧទាហរណ៍ជេរគ្នាចុះគេដាក់មួយម៉ាត់យើងដាក់មួយម៉ាត់ទៅបើនៅតទល់គ្នាមានន័យដូចស្មើគ្នាបើយើងជេរសន្ធប់ថប់ថប់គេតមាត់នេះរួចយើងឈ្នះប៉ុន្តែអាក្រក់ជាងគេមកមែនអត់មែនអត់ព្រះសម្មាសម្ពុទ្ធសម្ដែងថាអកោធេនៈជានៃកោធំឈ្នះបុគ្គលអាក្រក់ឲ្យធ្វើល្អមានមនុស្សយល់ច្រឡំច្រើនណាស់ដោយពាក្យខ្មែរនិយាយថាចាញ់ជាព្រះឈ្នះជាមារពាក្យនេះខ្មែរអត់ឯកភាពទេព្រះមិនដែលចាញ់ទេស្មើនឹងពាក្យសិទ្ធរឿងចឹងមួយគេថាដកមួយជំហានមិនមែនបានន័យថាចាញ់ទេមែនទេដកមួយជំហានមិនមែនបានន័យថាចាញ់ទេអកោធេនៈជានៃកោធំឈ្នះបុគ្គលក្រោធខឹងដោយការមិនក្រោធខឹងអសាធុងសាធុនីជានៃឈ្នះបុគ្គលអាក្រក់ដោយធ្វើល្អជានៃកតរិយ៉ាងទានៃអ្នកឈ្នះបុគ្គលកំណាញ់ដោយការឲ្យញឹកញឹកប៉ុន្តែយើងអត់ទេអាត្មាធ្លាប់និយាយខ្ញុំថាកុំឲ្យវាអានឹងកំណាញ់ទេដឹងគ្នាកំណាញ់ដែរប៉ុន្តែកំពុងនិយាយហ្នឹងខ្លាចជាអ្នកកំណាញ់ដែរអត់ដឹងមែនទេហ្នឹងហើយឲ្យយើងទៅចេះខ្មាស់ចេះអីហ្នឹងសច្ចេនេលកវាទនៈឈ្នះបុគ្គលនិយាយពាក្យលេះលោះអត់ប្រយោជន៍ដោយការនិយាយពាក្យមើងម៉ាត់ទឹកមានប្រយោជន៍ឈ្នះអញ្ចឹងព្រះសម្មាសម្ពុទ្ធឈ្នះដោយខន្តីសេចក្តីអត់ធន់មិនមែនរឿងចោលច្រកទេណាញាតិញោមមនុស្សដែលទន់ខ្សោយក៏មិនអាចប្រើខន្តីធម៌បានដែរខន្តីធម៌មិនមែនជាការបញ្ជាក់មនុស្សទន់ខ្សោយទេខន្តីធម៌គឺជាមនុស្សរឹងមាំទៅប្រើបានខន្តីធម៌មិនមែនទៅអត់ទ្រាំជាមួយនឹងអំពើរបស់គេទេខន្តីធម៌គឺសង្កត់ចិត្តអាក្រក់របស់ខ្លួនឯងឧទាហរណ៍តែគេជេរមកយើងទុកចិត្តអាក្រក់ក្នុងចិត្តមិនមែនទៅតស៊ូជាមួយគេទេគឺបង្ក្រាបចិត្តអាក្រក់របស់ខ្លួនឯងសិនដោយទឹកអញ្ចឹងកាលណាទឹកនឹងទឹកនឹងថ្លាកាលណាថ្លារមែងមើលឃើញបាត់ដីកាលណាចិត្តរបស់យើងក្រាបសេចក្តីអាក្រក់បញ្ញាកើតមកដោះស្រាយដោយភាពភ្លឺស្វាងប្រសិនបើយើងជេរទៅទឹងទឹងទៅវិញយើងនឹងមានកំហុសកាន់តែច្រើនមែនទេអ្នកខ្លះដែលគេចង់និយាយបៀតបៀនយើងចង់ចុចយើងឲ្យយើងខំឲ្យយើងក្តៅគេបានគិតពី3ថ្ងៃឬក៏កន្លះខែឬក៏មួយខែរួចមកហើយយើងមិនដឹងខ្លួននេះដូចជាសត្វនៅក្នុងព្រៃក៏អត់ដឹងព្រានវាយក្រោបរត់ក្រូចចូលផ្ទះដល់មានន័យថាយើងអត់បានត្រៀមប្រសិនបើយើងទៅទាំងច្រឡោតទៅការទឹកទឹកចេញទៅអត់បានគិតយើងនឹងចាញ់អញ្ចឹងការស្ងប់ចិត្តមួយផ្លេតដើម្បីធ្វើចិត្តយើងឲ្យខាងដល់តែមិនមែនបានតែចាញ់ទេគឺដើម្បីរកដំណោះស្រាយក្នុងការដោះស្រាយបញ្ហាអញ្ចឹងមនុស្សធម្មតាធ្វើអត់កើតទេមិនមែនជាធម៌របស់មនុស្សចាញ់ទេឈ្នះអ្នកដទៃបានគឺត្រូវតែឈ្នះចិត្តខ្លួនឯងសិនមែនអញ្ចឹងអស់ហើយណាល្មមណាអនុមោទនាណាណា ទូទេ កណាសូមថ្វាយបង្គំព្រះសង្ឃដែលគង់ដែលមានទាំងអស់គង់នៅទីនេះសូមគោរពបងប្អូននានាដែលបានអញ្ជើញនៅក្នុងពិធីចូលឆ្នាំខ្មែរជាពិសេសព្រះអង្គដែលសម្ដែងធម៌ទេសនាដែលធ្វើឲ្យខ្ញុំបកករណាដំបូងថាគ្មានសំណួរទេ បានស្ដាប់ទៅព្រោះទៅព្រោះទៅតាមពីសល់មកមកដូច្នេះថ្ងៃនេះខ្ញុំប្រកាសណាមានសំណួរតែមួយទេប៉ុន្តែថាដោយការគិតមកគឺថាខ្លះតាំងពីកើតមកហ្នឹងវាមានសល់មកជាមួយទៅហើយរួមជាមួយនឹងអាស្រ័យនឹងការអប់រំហើយខ្លះក៏ប្រឹងបន្តព្យាយាមស្វែងរកសិលបន្តទៀតមានសិល10ខ្លះក៏ទៅបួសជាអិសីអីធ្វើសកម្មអីជាដើមដូច្នេះសិលគឺបានមកដោយលំបាកនិងដោយកម្រជាទីបំផុតហើយតាមការយល់ឃើញរបស់ខ្ញុំបកាលណាគ្រប់អាជីវករទាំងអស់ទាំងប្រុសទាំងស្រីគឺខំស្វះស្វែងព្យាយាម2ម៉ោងជួនកាលចេញទៅទាវបាត់ទៅលួចជាតិ2ម៉ោងបាត់1ម៉ោងទៅទាវ1ម៉ោងទៅមកដល់នេះគឺថាឡើងហើយឡើងប៉ុនប៉ុន្តែការពិតមកដល់ឡើងប្រស័យព្រមដូច្នេះសរុបមកវិញខ្ញុំចង់បញ្ជាក់ថាទាំងអាជីវករទាំងយើងទាំងខ្ញុំទាំងអស់គ្នាគឺស្វែងរកដុល្លាររកមាសរកប្រាក់ដូច្នេះជាបំណងរបស់យើងទាំងអស់គ្នាចំណែកឯអ្នកសិក្សារៀនសូត្រក៏ប្រឹងប្រែងព្យាយាមមិនតិចឆ្នាំទេ10 20ឆ្នាំដើម្បីស្វែងរកដុកទ័រឬ Master ប៉ុន្តែជាទីបំផុតគឺស្វែងរករៀបសក្ការៈដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនចុះចំណែកព្រះពុទ្ធវិញតាមការចំណែកដល់បន្តិចបន្តួចរបស់ខ្ញុំបកាលណានឹងធ្លាប់ឮប្រសង់ធ្លាប់សម្ដែងព្រះធម៌ទេសនាតែងតែពោលថាព្រះសម្មាសម្ពុទ្ធបានធ្វើដំណើរដល់ទីបំផុតគឺព្រះនិព្វានដោយសាមៈទាំង8គឺអធិគិកមៈដែលមានសម្មាសង្កប្បៈសម្មាកមន្តៈសម្មាវិយោសម្មាអាជីវោសម្មាទិដ្ឋិសម្មាវាចាសម្មាសតិនិងសម្មាសមាធិដែលប្រឹងប្រែងព្យាយាមគ្រប់អារម្មណ៍របស់យើងទាំងអស់គ្នាដើម្បីស្វែងរកព្រះនិព្វានដែលទីបំផុតដោយសារមគ្គទាំង8ផ្លូវទាំង8នេះគឺព្រះអង្គបានសម្រេចនៅព្រះនិព្វានហើយព្រះនិព្វាននេះបើតាមយើងទាំងអស់គ្នាធ្លាប់ដឹងបកប្រែមកថាគឺសូន្យបើប្រឹងដើម្បីសូន្យដដែលប្រឹងទៅធ្វើអីយើងទាំងអស់គ្នាប្រឹងឃើញមានឃើញប្រាក់ដើម្បីសេចក្តីសុខផ្ទាល់ខ្លួនរបស់យើងដើម្បីគ្រួសារយើងដើម្បីជួនកាលក៏ស្វែងរកតម្រេះវិជ្ជាដើម្បីដល់បំរើប្រទេសជាតិរបស់យើងដែលមានបំណងយើងមានបំណងមានគោលដៅមួយច្បាស់លាស់តែព្រះអង្គព្រះសម្មាសម្ពុទ្ធទីបំផុតសូម្បីតែជាតិជាចុងក្រោយរបស់ព្រះអង្គដែលយួនយកជាប្រវេសន្តរសូម្បីប្រពន្ធនិងកូនក៏សុខចិត្តបរិច្ចាគឲ្យតាជជក់ដែរហើយដែលមតិមួយចំនួនគេថាព្រះអង្គដូចជាអាត្មានិយមជ្រុលពេកទៅទេដឹងក៏ប៉ុន្តែសំណួររបស់ខ្ញុំបកាលណាមិនវែងឆ្ងាយទេគ្រាន់តែចង់បញ្ជាក់ថាបកគលដៃព្រះអង្គស្វែងទៅរកសូន្យណាតទេដដែលប្រឹងទៅធ្វើអីព្រះអង្គសំណួរខ្ញុំបកាលណាសូមទោសបើសិនណាមានការខុសឆ្គងសូមអធិស្ឋានពីបងប្អូនមានមិត្តហើយខ្ញុំអង្គផងបាទមិនអីទេជាចម្ងល់ត្រូវតែសួរប៉ុន្តែមុននឹងបកមកហើយសូមកែពាក្យបន្តិចគឺនិព្វានមិនមែនប្រែថាសូន្យទេបើយើងប្រែថាសូន្យគឺសូន្យចាក់កិលេសតែនិព្វានមិនមែនសូន្យទេតែយើងទៅវិញទេដែលសូន្យគឺជាធម៌ដែលមានជំរឿនិព្វានគឺមានពិតប្រាកដយើងទៅវិញទេដែលសូន្យសូន្យឥឡូវហ្នឹងមិនបាច់ងាប់សូន្យទេតែមើលតើវាមានស្អីនៅក្នុងយើងនេះនៅពេលដែលព្រះសង្ឃមុននឹងឆាន់លោកពិចារណាថា ចង្ហាន់បណ្ឌបាតឯណានេះចង្ហាន់បណ្ឌបាតនេះគ្រាន់តែជាធាតុពិតប្រព្រឹត្តទៅតាមសំពូដល់បច្ច័យទុកជាបុគ្គលគឺអាត្មាដែលជាអ្នកបរិភោគនៅចង្ហាន់បណ្ឌបាតនេះក៏គ្រាន់តែជាធាតុមិនមែនសត្វមិនមែនបុគ្គលមិនមែនតួខ្លួនមានសភាពសោះសូន្យអ្វីដែលសូន្យគឺខ្លួនឯងនេះទេពីព្រោះវាអត់មានខ្លួនអ្វីដែលមានគឺមានតែសេចក្តីប្រកាន់តែប៉ុណ្ណោះប្រកាន់ថាខ្ញុំប្រកាន់ថាគេប្រកាន់ថាអញតែអញពិតប្រកបនៅត្រង់ណាឃើញទេដោយតួរថយន្តមួយចឹងយើងសួរថាតើរថយន្តនៅត្រង់ណានៅត្រង់កង់នៅត្រង់ចកោតនៅត្រង់ណានៃរថយន្តតាមពិតគឺជាការផ្សំគុំនៃស័ក្តិសម្ភារៈប៉ុណ្ណោះអ្វីៗនៅក្នុងលោកនេះគ្មានជាភៈអ្នកទេគ្មានជាដុំអ្វីទាំងអស់គឺសុទ្ធតែជាបំណែកនៃមូលេគុលតូចៗតែប៉ុណ្ណោះដូចនៅក្នុងរាងកាយរបស់យើងនេះគ្មានជាប់គ្នាទេយើងមើលដោយភ្នែកយើងថាសាច់របស់យើងជាប់គ្នាក៏ប៉ុន្តែបើយើងយកអតិសុខុមទុយកមកឆ្លុះយើងនឹងឃើញមានមូលេគុលតូចៗជាជាតិបរមាណូតូចៗដែលដូចជានៅក្នុងលំហអាកាសអញ្ចឹងអត់មានជាប់គ្នាទេអត់មានចឹងបានជានៅក្នុងរូបបរណៈនៃព្រះធម៌មានរូបម្យ៉ាងហៅថាបរិឆេទរូបគឺជាការខណ្ឌចែកនៅកលាបៈនៃរូបមួយមួយដែលសពថ្ងៃអ្នកវិទ្យាសាស្ត្រក៏មិនអាចមិនយល់ព្រមជាមួយបងបានដោយសារក្រោយការស្រាវជ្រាវគឺឃើញថាធម្មធាតុទាំងអស់គឺមានត្រឹមតែជាធាតុមួយមួយជាមូលេគុលតូចមួយមួយវាអត់នឹងជាប់គ្នាទេគ្រប់យ៉ាងគឺគ្រាន់តែជា vibration ជារលកដែលញ៉ាំងគ្នាឲ្យកក្រើកតែប៉ុណ្ណោះអញ្ចឹងពាក្យដែលសូន្យគឺសូន្យតែលើនេះនៅពេលមិនមែនសូន្យទេនៅពេលគឺសំដៅទៅដល់សេចក្តីសុខស្ងប់ស្ងប់ចាកអីគឺស្ងប់ចាកកិលេសដោយសារយើងគិតថានៅពេលសូន្យគឺយើងគិតថាដល់នៅពេលក្រោយពេលដែលស្លាប់តាមពិតព្រះសម្មាសម្ពុទ្ធដល់នៅពេលតាំងពីមុនព្រះអង្គបរិនិព្វាន40ព្រះវស្សាថ្ងៃពេញបរមីខែវិសាខមុនពុទ្ធសករាជ45ព្រះវស្សាគឺជាថ្ងៃដែលព្រះអង្គបានដល់នៅព្រះនិព្វានតើនិព្វានគឺជាអ្វីនិព្វានគឺជាវិសង្ខារនិព្វានគឺជាអសង្កតៈនិព្វានគឺជានិរោធដែលរំលត់បងនៅកិលេសគ្រឿងសៅមងរបស់ចិត្តតែប៉ុណ្ណោះប៉ុន្តែអ្វីដែលយើងធ្លាប់ស្គាល់ថានិព្វានគឺកន្លែងសូន្យកន្លែងអត់មានអីសួរថាប្រសិនបើព្រះអង្គទៅដល់កន្លែងអត់មានអីព្រះអង្គមកវិញមិនកើតនិព្វានមានពីរសមុបាទិសេសនិព្វានគឺនិព្វានទាំងនៅមានជីវិតដោយព្រះអរហន្តលោកបានលើកឡើងថាអធិនិស្សរណលោកេខ្ញុំបានពាល់ត្រូវនៅសម្ផស្សនៃព្រះនិព្វានបញ្ញាយៈមេសុខសុផសិតាំងការរលាស់ខ្លួននឹងមានពិតប្រាកដគឺថាអញ្ចឹងនិព្វានមានពិតប្រាកដខ្ញុំបានពាល់ត្រូវនៅសម្ផស្សនៃព្រះនិព្វានដោយបញ្ញារបស់ខ្ញុំអញ្ចឹងលោកមានបាត់ការដល់ព្រះនិព្វានបើងាប់ហើយអត់ដល់ទេដល់ព្រះនិព្វានត្រូវយកបញ្ញាទៅដល់អញ្ចឹងបញ្ញាត្រូវនៅជាមួយនឹងជីវិតប្រសិនបើស្លាប់ហើយគ្មានសិទ្ធិទៅដល់ព្រះនិព្វានកើតទេយល់ទេបញ្ញាគឺជាធម្មចក្ខុដែលត្រូវមើលឃើញព្រះនិព្វានដែលត្រូវពាល់ត្រូវព្រះនិព្វានអញ្ចឹងសម្រាប់មនុស្សស្លាប់បានស្អីឃើញនិព្វានអញ្ចឹងយើងត្រូវស្វែងយល់បន្ថែមអំពីពាក្យថានិព្វានមានជីវិតធម្មតាអ្នកដែលដល់ព្រះនិព្វានមានជីវិតធម្មតាតែមិនមានសេចក្តីប្រហល់ប្រហែងក្តៅប្រហែងកើតទុក្ខផ្លូវចិត្តដូចមនុស្សដែលមិនដល់ព្រះនិព្វានតែប៉ុណ្្នឹងឯងអញ្ចឹងបញ្ហាមានពីរ physical problem បញ្ហាផ្លូវកាយហើយនិង mental problem or mental issue បញ្ហាផ្លូវចិត្តថ្នាក់ដែលត្រូវធ្វើនៅក្នុងកិច្ចបដិបត្តិរបស់យើងមាន3កម្រិតត្រង់មិនមែនជាមនុស្សដទៃមិនមែនសត្វដទៃមិនយល់ពីសុខទុក្ខរបស់មនុស្សទេដំបូងជាប្រយោជន៍ទី1ព្រះអង្គសម្ដែងថាពុទ្ធានុសម្បទាគឺត្រូវតែប្រឹងប្រែងរកទ្រព្យសម្បត្តិដូចយកនិយាយវិញចឹងថាខ្លាំងពីស្រុកមួយទៅស្រុកមួយមកដល់អាមេរិកក៏យើងស្វែងរកកន្លែងរស់ទ្រព្យសម្បត្តិគឺជាការពិតនេះគឺជាអ្វីដែលព្រះអង្គសម្ដែងជំនាញទី1ត្រូវរកទ្រព្យសម្បត្តិទី2អារក្ខសម្បទាថែរក្សាទ្រព្យសម្បត្តិឲ្យល្អទី3សម្រាប់ជីវិតាចាយវាយតាមខ្ទង់មិនហឺហាហិនហើយហើយទី4រាប់អានមនុស្សល្អជីវិតដើម្បីសម្រួលជីវិតនឹងឲ្យស្រួលនេះគឺជាគោលដៅដំបូងប៉ុន្តែសួរថាបានលុយហើយបានផ្ទះហើយ មានគ្រួសារហើយបញ្ហាផ្លូវចិត្តស្ងប់នៅស្ងប់នៅសោះនៅយើងថាគេចពីពលពតមករកទីនេះយើងថារស់ហើយរស់សិនទេមិនរស់រហូតទេរស់សិនគ្រាន់តែមិនតន់ស្លាប់ទៅដល់ស្មានរហូតស្លាប់គេចមិនឃ្លាមែនទេដូច្នេះប្រយោជន៍ទី1មិនមែនជាប្រយោជន៍ដែលមនុស្សក៏បីបំផុសនៅទីនឹងទេគ្រាន់តែស្វែងរកទ្រព្យសម្បត្តិគ្រាន់តែស្វែងរកស្នេហាគ្រាន់តែខ្លាចស្លាប់ស្វែងរករស់សត្វក៏វាចេះដែរមែនទេសត្វមានស្នេហាទេអត់តាអាត្មាទេអត់មានដែរពុទ្ធសាសនាហ្នឹងហើយណាសត្វរឿងនេះឈ្មោះបាច់ពីណាទៅរៀនមែនទេមែនអត់ចេះអត់ចេះក៏ទុំរុយក៏ចេះរុយក៏ចេះមុខក៏ចេះហ្នឹងហើយអញ្ចឹងបើមនុស្សគាត់ថាសុភមង្គលមានស្នេហាមានសុភមង្គលសត្វក៏មិនមានទេមែនទេអស្វែងរកទៅឲ្យបានម្ហូបអាហារចំណែកផ្សេងទៅយើងសុខសប្បាយសត្វក៏មិនចេះរកប្រគល់ប្រជែងគ្នាដើម្បីរស់ស៊ីខំគ្នាអាហ្នឹងសត្វក៏មិនចេះហើយខ្លាចសេចក្តីស្លាប់ចេញពីកន្លែងមួយទៅកន្លែងមួយសត្វក៏ចេះដែរ Humanity ភាពជាមនុស្សដែលប្រសើរជាងសត្វគឺត្រូវមានចំណុចផ្សេងពីនឹងមួយទៀតគឺធម្មសញ្ញាពីព្រោះដេរឆានមានសញ្ញា3កាមសញ្ញាគឺស្រឡាញ់ញីឈ្មោលហ្នឹងហើយមនុស្សក៏មានមរណៈសញ្ញាចេះខ្លាចស្លាប់គោចរសញ្ញាចេះស្វែងរកចំណីអាហារដូចគ្នាដូចគ្នាតែមនុស្សលើសត្វគឺធម្មសញ្ញាគឺយល់ហេតុផលអញ្ចឹងមានប្តីហើយមានប្រពន្ធហើយមានទ្រព្យហើយមិនប្រកបបានសេចក្តីសុខទៅ even millionaire still have problem ប្រធានអ្នកប្តីមាន problem មែនទេត្រូវចិត្តគេឈប់ព្រួយពីរឿងអត់ស៊ីចប់គេឈប់ព្រួយពីរឿងពេទ្យពីរឿងអីតែព្រួយរឿងផ្សេងទៅការអប់រំផ្លូវចិត្តនេះជារឿងសំខាន់ចុងក្រោយចុងក្រោយហើយដំណើរជីវិតក្នុងសង្សារវដ្តវែងឆ្ងាយប្រយោជន៍ទី2ព្រះអង្គសម្ដែងពីព្រោះជីវិតនេះទោះបីសុខយ៉ាងណាក៏ដោយតិចទៀតអស់ហើយវាមិនរស់រហូតទេត្រង់ត្រាស់ដឹងអំពីដំណើរពីជាតិមួយទៅជាតិមួយអញ្ចឹងដំណើរឆ្លងប្រទេសខ្វះវីសាអត់បានទេអាត្មាមកនេះណាអត់មានប៉ាសពតអត់មានវីសាអាមេរិកអត់ឲ្យចូលទេមែនទេមែនទេដំណើរទៅកាន់លោកខាងមុខញាតិញោមខ្វះវីសាអត់បានទេវីសាបុណ្យហ្នឹងហើយរបស់ខុសច្បាប់មិនអាចយកទៅបានទេស្រុកដែលទំនើបមែនទេមកកាអាមេរិកមានហេរ៉ូអ៊ីនឬក៏មានអីស្អីអូកនឥឡូវគេប្រកាសជាចាប់បញ្ជូនទៅកន្លែងណាទៅលោកខាងមុខមានរបស់ខុសច្បាប់ក៏យកទៅអត់បានដែរស្អីរបស់ខុសច្បាប់អកុសលបាបធម៌ចាត់ទុកជារបស់ខុសច្បាប់អញ្ចឹងរបស់ដែលស្របច្បាប់គឺបុណ្យកុសលត្រូវតែធ្វើនេះដំណើរនៅក្នុងវត្តដែរប៉ុន្តែព្រះអង្គទ្រង់ត្រាស់ដឹងមួយយ៉ាងទៀតថាសុខពិតប្រកបទេនៅក្នុងការកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់កើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់សុខពិតឬអត់ពិតឬអត់មនុស្សអាចយល់តម្លៃនៃព្រះនិព្វានបានវាទល់តែចេះឃើញត្រង់នឹងអត្តនឹងនៅពេលណាមិនទាន់ចេះឃើញត្រង់តំណែងទេប្រកបជាមិនទាន់យល់តម្លៃនៃព្រះនិព្វានទេព្រះនិព្វានវាគ្រាន់តែអស់សេចក្តីទុក្ខទៅមានអស់ស្អីវាអត់មានអស់អីទេគឺអស់ជាទុក្ខជាទុក្ខជាទុក្ខមរណៈទុក្ខហ្នឹងឯងអត់មានអស់អីទេថកដាក់លោកតាប៉ុន្តែបើយើងនៅពេញចិត្តទៅទៀតទៅចឹងណាកាលណាយើងមិនតាន់តែឃើញព្រះនិព្វានយើងមិនអាចយល់តម្លៃព្រះនិព្វានបានឧទាហរណ៍មនុស្សដែលកើតលំោះរហូតគាត់ប្រកបជាបានស្រួលពេលដែលគាត់អេះមែនអត់ឆ្នាំដ៏ស្រួលបំផុតរបស់អ្នកលំោះគឺអ៊ីដៃបៃអីគេអ៊ីដៃបៃអីអ៊ីដៃបៃ ដៃពីរ ដៃពីរស្រួលបំផុតសម្រាប់អ្នកញៀនបារីគឺជក់បារីគាត់អត់បារីមិនបានទេតែ បើនិយាយពីភាពសុខស្រួលវិញវាមិនស្មើនឹងអ្នកអត់មានទេមែនទេមនុស្សកើតលំហឯងទៅស្រួលបើប្រៀបជាមួយនឹងមនុស្សអត់កើតលំហតែស្រួលជាងកើតស្រួលទៅយើងសពថ្ងៃយើងសុខសប្បាយយើងចង់ស្ដាប់យើងចង់លឺលឺឲ្យសប្បាយលឺឲ្យស្អីចឹងទៅសប្បាយទាំងអស់នេះណាដូចសប្បាយកើតលំហអញ្ចឹងដូចសប្បាយកើតលំហអញ្ចឹងញាតិញោមធ្វើការដូចញោមខាងវិញមួយថ្ងៃ10ម៉ោងមួយថ្ងៃ10ម៉ោងកើតការធុញទ្រាន់កើតការនឿយហត់មកជាប់ត្រាហ្វិកទៀតកើត depress ក្នុងចិត្តគឺអត់សុខទេអត់សុខទេកើត stress ក្នុងចិត្តចុងសប្តាហ៍គិត plan ទៅដើរលេងដើម្បីឲ្យវា release ពេលដើរលេងស្រាប់តែសប្បាយចិត្តសួរថាសប្បាយទៅមកពីណាទៅដើរលេងទឹកឈូទៅដើរលេងព្រៃភ្នំទៅសួរអ្នកដែលនៅនឹងមកគេសប្បាយអត់នៅនឹងយើងក៏ខូចដែរមែនអត់ប៉ុន្តែយើងនេះផ្លាស់ទីលំនៅផ្លាស់កន្លែងដើម្បីទៅទទួលសេចក្តីសុខពីកន្លែងនោះមានន័យថាយើងទ្រាំនៅអសភាពពូអត់ដូច្នេះអត់កើតអញ្ចឹងសុខសប្បាយក្នុងលោកនេះគ្រាន់តែផ្លាស់ប្ដូរពីលំបាកខ្លាំងមកលំបាកតិចតែប៉ុណ្ណោះដូចគ្នានឹងរបស់ឯងទៅវាស្រួលតិចតែប៉ុណ្ណឹងឯងតែបើប្រៀបជាមួយអ្នកអត់កើតរបស់មិនកើតទេមែនទេដល់ប៉ុណ្ណឹងចាស់សុខឆ្លើយហ្នឹងហើយប៉ុណ្ណឹងចឹងណាខ្ញុំដឹងលោកគាត់ខាត់យ៉ាងណាសូមអធិស្ឋានហើយចម្រើនពរលាហើយស្អែកត្រូវចេញដំណើរទៅ Massachusetts ចឹងប៉ុណ្ណឹងចឹងខ្ញុំសូមអនុមោទនាមង្គេណាវន្ទេអង្គវន្តវាងសង្វរន្តមង្គពុទ្ធេយោលិកាពុសាពុទ្ធោកមតតាំងមមង្គន្តមង្គេណាវន្ទេអង្គមចតុវិកាអមេយោកលតោទោសោធម្មោកមតតាំងមមង្គន្តមង្គេណាវន្ទេអញ្ចតុវិទោតមង្សង្ឃេយោកលតោទោសោសង្ឃោកមតតាំងមមង្គជាសាធុអនុមោទនាបច្ច័យបូជាបឋមនៅវិសេសទេសនាដែលលោកយាយលោកតាពុទ្ធបរិស័ទអស់លោកប្រុសស្រីកុមារាកុមារីយុវជនយុវនារីទាំងអស់នៅក្នុងពេលព្រឹកនៅក្នុងពេលល្ងាចនេះខ្ញុំព្រះករុណាសូមបវរណាប្រគុណម្ចាស់នៅបច្ច័យទាំងឡាយ4គឺជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យនិងកិលានបេសជ្ជៈបច្ច័យហើយបច្ច័យទាំងឡាយ4នេះខ្ញុំបករុណាទាំងអស់គ្នាសូមបវរណាប្រគុណម្ចាស់នៅបច្ច័យទាំងអស់គឺមានចំនួនថែមទៀតអីទៅមិនឡើងបាទមិនប្រហែលចំនួននេះឡើង1500 1564បច្ច័យបាទសូមអនុមោទនាណាថែមទៀតណាឥឡូវថែមទៅថែមចោះប៉ុន្តែឥឡូវបន្ថែមយ៉េសូមជម្រាបពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបថាប្រគុណម្ចាស់ដែលព្រះអង្គគង់នៅស្រុកខ្មែរនោះគឺព្រះអង្គបានកសាងនៅព្រះចេតិយអាអីទេអីចេតិយបុទុមចេតិយណាថ្លៃនេះឲ្យលោកពុទ្ធបរិស័ទទាំងអស់ឃើញថាបុទុមចេតិយនេះយើងមិនដែលឮទេហើយក៏មិនទាន់បានឃើញដែរហើយឥឡូវនេះប្រគុណម្ចាស់ព្រះអង្គបានកសាងនៅបុទុមចេតិយសម្រាប់តម្កល់នៅភាសារីរកធាតុ ហើយដូច្នេះពុទ្ធបរិស័ទទាំងអស់គ្នាគួរតែចាប់កុសលដើម្បីជួយកសាងនៅបទុមចេតិយនៃប្រគុណម្ចាស់ឲ្យបានស្រេចបរិបូរណ៍និងទទួលបានយកនៅមហាកុសលអានិសង្សដ៏ខ្ពង់ខ្ពស់ក្រៃលែងដូចជាពុទ្ធបរិស័ទទាំងអស់គ្នាកំពុងតែកសាងនៅព្រះបរមម្ចាស់ដីនៃវត្តមនីសុតាយើងដែរហើយយើងក៏ត្រូវតែជួយកសាងនៅបទុមម្ចាស់ដីនៃប្រគុណម្ចាស់ដែលកំពុងតែកសាងនៅឯស្រុកកំណើតយើងដែរបាទដូច្នេះនៅវត្តនៅខេត្តពោធិ៍សាត់បាទនៅខេត្តពោធិ៍សាត់វត្តមិនព្រះបូជាពធទេសនាទាំងអស់เป็นប្រមាណ1500ជាងណា1500ជាងឥឡូវចេញញាតិញោមបូជាពធទៅនេះវិញបានជិត1000ដែរណាតែហ្នឹងយើងចូលទៅខាងចេះដីនឹងហើយហើយត្រឹមនេះមកចាំបែងចែកទៅពីចំណែកត្រឹមនេះលើលោករងឈុនប្រកាសពីរឿងជួយខ្មែរយើងមកចាំបែងចែក500ដុល្លារទៅជួយមកសម្ព័ន្ធហើយនឹងសល់ជា1000ទៀតនេះគឺចូលចាក់ទៅរបស់ទៀតប្រកាសម្ដងទៀតគឺ500ជួយទៅជួយទៅខាងលោកគ្រូខាងលោកក្រុមឈុតនោះហើយសល់ជា1000ហ្នឹងចូលកសាងព្រះសជានៃចេតិយទីនេះសូមអនុមោទនាសាធុធម្មតាបាទតែខ្ញុំសូមជម្រាបពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបជាដំណឹងថាប្រគុណម្ចាស់គ្រូព្រះអង្គមានព្រះសទ្ធាជ្រះថ្លាម្សិលមិញគឺប្រគុណម្ចាស់បានចូលទៅក្នុងព្រះបរមចេតិយនៃព្រះសារីរិកបរមចេតិយនៅវត្តមនីសុតាយើងនេះចំនួន830ដុល្លារម្ដងរួចហើយហើយឥឡូវនេះប្រគុណម្ចាស់ក៏មានសទ្ធាជ្រះថ្លាចូលជួយទៅដល់ឯកឧត្តមរងឈុនបាទចំនួន500ដុល្លារហើយនៅសល់1000ជាងដុល្លារនេះប្រគុណម្ចាស់ក៏មានសទ្ធាជ្រះថ្លាចូលជួយនៅក្នុងព្រះបរមចេតិយព្រះសក្យមនីចេតិយយើងនេះដែរអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់មេត្តាទទួលយកនៅអនុមោទនាមហាកុសលអំពីប្រគុណម្ចាស់គ្រូដែលព្រះអង្គមានសទ្ធាជ្រះថ្លាចូលជួយទៅក្នុងសង្គមខ្មែរផងចូលជួយទៅក្នុងព្រះសក្យមនីចេតិយយើងនេះផងសូមអស់លោកទាំងអស់ទទួលអនុមោទនាទាំងអស់គ្នាបាទសូមអនុមោទនាហើយបន្តទៅទៀតដល់ពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាចូលជួយកសាងនៅបទុមចេតិយសូមមេត្តាអញ្ជើញមកបានណាសូមអញ្ជើញមកបាទសូមអញ្ជើញអរគុណđây hả? ខ្ញុំកណាសូមក្រាបថ្វាយបង្គំ មិនកត់ សូមជំរាបសួរបងប្អូនទាំងអស់សូមអរព្រគុណចំពោះព្រះអង្គដែលបានចូលជាបច្ច័យដល់សង្គមជួយដល់លោករងជនតែទីបន្ថែមទៅទៀតនេះខ្ញុំកណាខ្ញុំបាទសូមអំពាវនាវដល់បងប្អូនទាំងអស់ដែលមាន បាទអនុមោទនារួចហើយណានៅទីនេះសូមមេត្តាជួយឧបត្ថម្ភជួយគ្រប់គ្រងទៅដល់កម្មករយើងជួយទៅដល់ទុក្ខវេទនាដែលបងប្អូនយើងដែលបានឆ្លងកាត់សូមបងប្អូនមេត្តាជួយជួយជួយជាពិសេសគឺជួយទៅដល់គណៈកម្មការលោករងជនសហជីពសេរីកម្មករនិង សហជីព កម្មករនិងគ្រូបង្រៀនឯករាជ្យសូមមេត្តាជួយជាតិចក្តីច្រើនក្តីតាមសទ្ធាសូមមេត្តាជួយគាត់នៅទីនេះហើយសូមមេត្តាជួយឲ្យបានច្រើនបង្ហាញថាយើងទាំងអស់គ្នារួមរួមគ្នាក្នុងការជួយសង្គមជាតិខ្មែរឲ្យបានចម្រើនលូតលាស់ស្វែងរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដឲ្យកម្មករយើងបានរស់ដោយសេចក្តីសុខសប្បាយមានសេចក្តីថ្លៃថ្នូរសូមបងប្អូនមេត្តាជួយយើងខ្ញុំសូមអរគុណសូមអរគុណទាំងអស់សូមសូមសូមជម្រាបលាហើយសូមជូនពរបវរសួស្តីសិរីមង្គលបរិសុទ្ធគ្រប់ប្រការជូនអស់លោកអ្នកនាងបានជួបតែសេចក្តីសុខសប្បាយជានិច្ចតរៀងទៅសូមអរគុណបើសិនជាបងប្អូនចៅវិញលោករងជនហើយនឹងលោកយាចនានៅទីនោះសូមមេត្តាជួយឧបត្ថម្ភគាត់ឲ្យបានច្រើនដើម្បីជាថវិកាជួយដល់បងប្អូនយើងនៅស្រុកខ្មែរសូមអរគុណកសាងបទុមចេតិយណាបាទបាទអស់លោកទាំងអស់យើងបដិទានគាថាឧទ្ទិសផលណាយ៉ាងកញ្ញកុសលកម្មកាតាកាំងេយ៉ាងមមេកាយេវណ្ណសាតតសេសុខតាំងតាំងយេសន្តាវន្តយេយសន្តាសញ្ញណោកតាំងកញ្ញផលំមាយ៉ាងសាពេតិតិលោកទទួលមកខាងណាដោយទីតាំងកណ្ណាងកញ្ញផលំយេយតានតនជាអន្តទេវិគានថ្វានិវេតយងសាពេលោកកម្មយេវន្តារហេតុកម្មនញ្ញងភោជនាងសាពេលភន្តមមតាសាទេបាទសូមជម្រាបដល់ពុទ្ធបរិស័ទម្ដងទៀតថាបច្ច័យដែលចង់ចូលជួយកសាងនៅបទុមចេតិយសូមអញ្ជើញយកមកចូលនឹងខ្ញុំចោះបាទប្រគុណម្ចាស់គ្រូលោកមិនមិនទទួលស្អាតទេបាទដូច្នេះសូមបើចង់ចូលជាចូលខ្ញុំចូលមកខ្ញុំបាទសូមអរគុណបាទហើយសាធុសាធុកនថ្វានិវេទយមសូមទេវតាចាំមនុស្សភាពសូមអមតាមជួយបីបាច់ថែរក្សាលោកតាលោកយាយពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាចូលជួយកសាងបទុមចេតិយនៅស្រុកខ្មែរយើងនេះសូមឲ្យកងតាមបីបាច់ថែរក្សាអស់លោកទាំងអស់នោះជួបតែពុទ្ធពរទាំងឡាយគួរប្រការយុវនាសុខបញ្ញាបលោកប្រាថ្នាកណាសម្បត្តិណាសូមបានសម្រេចតូចសេចក្តីលោកប្រាថ្នាអនុមោទនាបាទហ្នឹងហើយតែអនុមោទនាយកបច្ច័យមកបាទកុំអនុមោទនាតែមាត់ទេណាហើយសាធុសាធុសូមឲ្យទេវតាទាំងអស់តាមបីបាច់តែសាអស់លោកទាំងអស់បានសុខបានចម្រើនអាយុវែងផ្លាស់ឆ្នាំចាស់ចូលឆ្នាំថ្មីសិរីសួស្តីសូមបង្កើតមានណាបាទសាធុសាធុបានបានប្រមាណក៏ប៉ុណ្ណែអាយុវណ្ណៈសុខារូបលាណាបានសុខបានបានបញ្ជួននឹងមានយុបានវែងបានហើយជាងហ្នឹងណាហើយយកហើយ20អត់ចាប់ចាប់ពេកបាទអត់យកមកបាទថ្ងៃយ៉ាងយ៉ាងអីជាតាំងតាំងតាំងថាប្រមេសមាជតោលោកប្រុសលោកស្រីមានសទ្ធាជ្រះថ្លាចូលកសាងនៅបទុមចេតិយនេះទេវាគាន់ថ្វាយវាទយងសូមទេវតាចាំមើលលោកធាពិសេសទេវតាឆ្នាំថ្មីពនាមគូរាកទេវីសូមអង្គតាមជួយបីបាច់ថែរក្សាលោកប្រុសលោកស្រីកុមារាកុមារីជនវត្តរីទាំងអស់ដែលមានសទ្ធាជ្រះថ្លាចូលកសាងនៅបទុមចេតិយនេះសូមឲ្យផងតាមបីបាច់ថែរក្សាទូអស់លោកបាទលោកស្រីអញ្ជើញទៅដល់ទីកន្លែងណាក៏ដោយសូមឲ្យបានសុខបានចម្រើនអាយុវែងកុំឲ្យខ្វះកន្លះអីអសោះសាធុសាធុលោកក្រុមមានសទ្ធាជ្រះថ្លាចូលកសាងនៅបទុមចេតិយនៅស្រុកខ្មែរដែលជាស្រុកកំណើតសូមឲ្យអស់លោកទាំងអស់នោះបានទទួលយកនៅពុទ្ធពរទាំងឡាយ4ប្រការយុវណ្ណៈសុខពលៈបាទលោកប្រុសនិងក្រុមគ្រួសារប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នា អ្វីមកដល់វិញ ដាវិនតាំងដាវិនសុំចូលមកក្នុងប្រាវិហារមួយផ្លែអរគុណហើយណានៅបានលឺសំបន្តដំណឹងទៅដាវិនផង